ដើម្បីសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាយរឿងរបស់ Admin Mochita ជួបគ្នាជាមួយ Admin ម្ដងទៀតនៅក្នុងសាច់រឿងថ្មីដែលជាប្រភេទរឿងឆ្លងពេវេលាទៀតនេះរឿងមួយនេះជាប្រភេទរឿងភិកខ្លៃតែប៉ុន្តែសំខាន់ណាតួអង្គស្អាតស្អាតហើយការឡើងរឿងរបស់គេនឹងហ្នឹងគឺចេញមកគឺល្អដូចប្រភេទរឿងវែងអញ្ចឹងតែยังមិនចាប់បានសាច់រឿងជាមួយនឹងតួស াই យើងដំបូងមកតើតែគេនឹងមានឈ្មោះថាឈូចិងហុងហ្នឹងគឺជានិស្សិតពេហើយសម្រាប់ថ្ងៃនេះហ្នឹងគេត្រូវប្រឡងពេផងហ៎នៅកំឡុងពេលប្រ គេហ្នឹងក៏បានដើរទៅវិលថយក្រោយដូច្នេះហ្នឹងជីងហុងគេក៏បានឆ្លងទៅវិលមកកានាណាចៈឈូខាងជើងដែលគេហ្នឹងគឺជាប្រនាងជីងហុងដែលការឆ្លងមករបស់ជីងហុងហ្នឹងវាប្រៀបដូចជាការលេងហ្គេមរួមមកក៏ការភ្នាល់គ្នាជាមួយនឹងស៊ីស្ទឹមអ្វីមួយអញ្ចឹងអញ្ចឹងស៊ីស្ទឹមហ្នឹងក៏បាននិយាយពីប្រវត្តិរុករបស់ជីងហុងនៅក្នុងសម័យកាលមួយហ្នឹងប្រនាងជីងហុងគឺជាប្រនាងម្នាក់នៅក្នុងចំណោមប្រនាងផ្សេងទៀតដែលជាបៃកភាពត្រូវនឹងជ្រើរើដើម្បីទៅការណានាចៈសាងជីងហុង ជាអត់បានជ្រើសរើសតែអាណាចក្រសាងមែនក៏ប៉ុន្តែព្រះបត្រាអ៊ីហងដែលត្រូវជាព្រះបត្រាទី2នៅក្នុងអាណាចក្រឈូហ្នឹងបានជ្រើសរើសជីងហុងយើងហ្នឹងធ្វើជាដៃគូសិក្សាតទៅឯងចឹងព័នាងមនែដែលមានឈ្មោះថាយិន្វៃអ៊ីដែលបានលួចឆ្លងព្រះបត្រាអ៊ីហងហ្នឹងក៏បានកកើតគុំគួនជាមួយនឹងជីងហុងយើងហ្នឹងអញ្ចឹងយិន្វៃអ៊ីហ្នឹងក៏បានជាមធ្វើបានជីងហុងរហូតមកត្រឡប់មកវិញ system ហ្នឹងក៏បានប្រៀបជីងហុងថាជីងហុងត្រូវពេញពេស្កកម្មក្នុងរយៈពេល120ថ្ងៃគឺត្រូវព្យាបាលអ្នកជំងឺឲ្យតាមគ្រប់ចំនួនដែលគេបានកំណត់អញ្ចឹងណាបើមិនជាជីងហុងហ្នឹងมันអាចធ្វើបានគ្រប់ចំនួន នៅនៅក្នុងរយៈពេល120ថ្ងៃតែជីងហុងនឹងត្រូវរស់នៅនៅក្នុងពិភពមួយនឹងរហូតតែ system នឹងនិយាយថា system នឹងក៏បានរត់ចូលនាឡិកាដៃរបស់ជីងហុងវិញទៅអញ្ចឹងជីងហុងគេក៏បានចាប់ផ្ដើមជីវិតនៅពិភពមួយហ្នឹងឯងណាជីងហុងគេមើលទៅទស្សនវិជ្ជានៅដែនដីមួយហ្នឹងហ្អពិតជាស្រស់ស្អាតខ្លាំងមែនតើហើយគេថាគ្រាន់តែព្យាយាមបានអ្នកច្ងើស្រួលដូចបកចេញអញ្ចឹងក៏ប៉ុន្តែជីងហុងភ្លេចគិតទៅថាគេមកដល់ហ្នឹងមករស់នៅទស្សនវិជ្ជាស្ដាយមិនមែនមកដើម្បីតែព្យាយាមបានអ្នកច ជិញហុងគွာក៏ឃើញអ៊ីហឹងគេក៏ទីដឹងដែរថាហ្នឹងគឺជាប្របអត្រាអ៊ីហឹងហីចំណែកបនិង្វ្វៃអ៊ីនោះវិញក៏បានថាឲ្យជិញហុងថាអត់មានកិច្ចខ្មៅអីចឹងណាមិនក៏ហ៊ានតាកតជាមួយនឹងមនុស្សប្រុសដែលអត់ស្គាល់នៅក្តារផ្សានចឹងជិញហុងក៏តែមើលរុករាងរបស់្វៃអ៊ីនេះគេដឹងថាអូនឹងជាបនិង្វ្វៃអ៊ីហីហើយទូអងចឹងរស់ប្រហែលដល់ភិក5ហីអញ្ចឹងជិញហុងគេក៏បានសួរបនិង្វ្វៃអ៊ីហ្នឹងមានឃើញគេហ្នឹងបានតាកតជាមួយនឹងអបិណឹងដែលផ្ទាល់ភ្នែកអត់តែបនិង្វ្វៃអ៊ីហ្នឹងគេក៏បានឲ្យភ្នែកតែអបិពេអាវខ្មៅហ្នឹងអញ្ចឹងអបិហ្នឹងក៏បានលុតជង្គង់ដាក់ជិញហុង របៀបវត្ថុបញ្ចាំចិត្តស្នេហ៍របស់ជីងហុកប្រើប្រាស់រងថ្ងៃហ្នឹងហ្អេហើយឥឡូវជីងហុកហ្នឹងគឺបានឲ្យទៅអាប៉ិហ្នឹងហើយអីហិចឹងហ្នឹងបន្ទាប់មកយើងក៏លេខទៅមួយជ្រុងមកខាងសិនណាយើងឃើញថាទូប្រុសរបស់យើងហ្នឹងគេកំពុងតែកុលពេកមកមើលសកម្មភាពរបស់ទូស្រីដែរទូប្រុសរបស់យើងហ្នឹងមានឈ្មោះថាអ៊ីឡងយានដែលជាប្អូនរបស់តារាជាបច្ចុប្បន្នរបស់គេហ្នឹងហើយឡងយានហ្នឹងក៏មានរหัสស្នេហ៍មួយទៀតថាជាសັດចំងាំងដែរក៏បន្ទាប់មកគាត់ឯសរសៃផង គេនឹងធ្វើទុកឡងយាគេក៏បានឆ្លើយតបអីប៉ុន្តែគេក៏កំពុងតែគិតថាហេតុអីក៏គេមានអារម្មណ៍ថាដូចចំណ lãi ចំណ lãi ហ្មងជាមួយនឹងទួស័យរបស់យើងខ្ញុំមកមើលជីងហុងវិញណាដល់ឡឹងហ្នឹងអាប៉ិអាខ្មៅហ្នឹងគេក៏បានយកដំគ្រោះហ្នឹងដើម្បីផ្តតត្រូវជើងជីងហុងឲ្យជីងហុងនឹងដួលមកលើគេឯងចឹងណាប៉ុន្តែពេលហ្នឹងឡងយាហ្នឹងក៏បានមកច្រានអាប៉ិហ្នឹងចេញហើយក៏បានត្រលជីងហុងជំនួសវិញចំណ lãi ជីងហុងនេះវិញក៏អ្នកឃើញស្រស់ទួប្រុសរបស់យើងគេមើល lang ផ្លឹកមើលគេថាដូចជាគិតក្នុងទួក៏អញ្ចឹងណាទួប្រុសក៏កំពុងតែជួយទួស្រីអីចឹងណាចំណ lãi ក្រုပ်គ្នានៅហ្នឹងអត់មានណាគេហ៊ិលមត់កោអ អ៊ីហឹងពួកអីអីហឹងហ្នឹងត្រូវជាក្មួយរបស់លងយានរបស់យើងហ្នឹងដែលលងយានហ្នឹងគេក៏បានយកឡេសថាទួស្រ័យរបស់យើងហ្នឹងគេបានលួចរបស់របស់គេអញ្ចឹងគេត្រូវយកនាងទៅវិញដើម្បីសູ້ចំឡាយអីហឹងក៏បានសູ້ម្ចាស់ពូរបស់គេហ្នឹងថាតើតាជីងហុងហ្នឹងបានលួចអីគេចាំគេជាអ្នកចិញ្ចសងអញ្ចឹងពួកអីពួកគេទាំងពីរនាក់ហ្នឹងគឺជាមិត្តរួមថ្នាក់រៀនជាមួយគ្នាលងយានហ្នឹងក៏បានប្រាប់ក្មួយរបស់គេថាបើមិនចង់បានជីងហុងហ្នឹងទៅវិញអញ្ចឹងឲ្យ យៀនក៏បានឲ្យអង្គរៈរបស់គេហ្នឹងចាប់ជីងហុងទទួលទៅសំណាក់វិញចំណែកហ្វេអ៊ីនេះវិញគេក៏អាចចិត្តដែរគេក៏បានប្រាគូនចៅរបស់គេ២នាក់ហ្នឹងឲ្យទៅចាត់ការជាមួយនឹងជីងហុងនៅឯសំណាក់របស់ឡុងយៀនពួកអីនៅសំណាក់ឡុងយៀនឲ្យតែថ្ងៃពេញបរម័យគឺអត់មានអង្គរៈយាមទេមកមើលជីងហុងវិញគេក៏ពងតែឈ្នោតថាហេតុអីក៏ឡុងយៀនហ្នឹងឃុំខែងគេនៅក្នុងបន្ទប់អ៊ីចឹងប៉ុន្តែជីងហុងហ្នឹងគេក៏បានគិតមកផ្លៅទៀតទៅថាប្រហែលជាឡុងយៀនរបស់យើងហ្នឹងគេក៏ពងតែលងស្រលាញ់គេឲ្យពួកអីហ្នឹងគេគឺឯកការីចស្រស់ស្អាតគួរឲ្យស្រលាញ់អីអ៊ីចឹងហ្នឹងតោះថានិយាយ គាត់អាចរយហើយនៅពេលហ្នឹងជីងហុងក៏ត្រូវតាមសម្ដាំរបស់គេហើយហើយម្នាក់ដែលបានសម្ដាំជីងហុងលើគេក៏បានបੈជីងហុងមកតាមលាក់នៅក្នុងសួនច្បាររបស់លងយានណាដែលលងយានហ្នឹងក៏ពុំតែធ្វើទុកជំងឺរបស់គេផងនេះដល់ពេលដែលជីងហុងធ្លាក់មកហ្នឹងស្វេតតែខ្លួនប្រាណរបស់លងយានហ្នឹងបានហោះឡើងទៅរកជីងហុងណាដោយអ َد ឹងខ្លួនហ្មងទេដោយរបៀបថាអពុទ្ធាហានអញ្ចឹងណាហើយសម្រាប់លងយានវិញគេក៏កំពុងតែឆ្ងល់ថាហេតុអីនៅពេលដែលគេនៅចិត្តជាមួយនឹងជីង ផងចង្ងឹតក៏បានធ្វើឲ្យសម្ពីតធៀមដៃជើងខ្លួនប្រាណរបស់លងយាហ្នឹងណាដាក់បានស្រូបូដូចដើមវិញអញ្ចឹងលងយាហ្នឹងក៏បានសុំជីងហុងឲ្យអោបគេបន្តទិញអញ្ចឹងណាបើតាជីងហុងថាអីចង់អោបខ្លួនក្រុមគេមិនវិញហ្នឹងអញ្ចឹងជីងហុងគេក៏បានរត់ចេញណាតែមិនឈោះទៀតមកជីងហុងគេក៏បានកំពុងទៅរៀបចំមួយទឹកអីអញ្ចឹងណាហើយគេក៏បានឆ្ងល់ពីលងយាថាលងយាណាបើមិនជាចូលចិត្តគេមែនហេតុអីក៏លងយាហ ឡងយានគេក៏បានចូលមកមើលជីងហុងសំខាន់ជីងហុងកេងសភាពខ្លាំងមែនទែនហ្នឹងអញ្ចឹងឡងយានហ្នឹងគេក៏បានឃើញពីមុខមាត់ដ៏ស្អាតស្អំរបស់ជីងហុងហីដែលគេក៏បានឆ្ងល់ថាជីងហុងហ្នឹងជាអ្នកណាឱ្យពិតប្រាកដអីចឹងណាព្រោះអីហ្នឹងជីងហុងហ្នឹងគឺដូចរបៀបដូចថាចង់បានតែថែនសិនពីគេអីចឹងតែសំខាន់ណាស់គឺឡងយានរបស់យើងក៏មានអារម្មណ៍ថាចាប់អារម្មណ៍ជាមួយនឹងជីងហុងដែរបន្ទាប់មកឡងយានគេក៏បានចាប់ចិត្តពីបន្ទប់តែមុននឹងទៅគេបានយកស្នៀតស្ករបស់ជីងហុងទៅដែរតែពេលដែលឡងយានទៅបានចឹងណាអ្នកលិខិតដៃរបស់ជីងហុងលើងក៏បានឲ្យសញ្ញាឡើងគឺមានអ្នកជំនួយម្នាក់អះត្រូវឲ្យជីងហុងទៅជួយសង្ តែល្អណឹងគឺក្នុងរយៈពេល4ម៉ោងបើមិនចឹងតែចਿੰញហុងហ្នឹងនឹងត្រូវទៅទួលពីនៃហីបើមិនជិះអត់ទៅមើលអ្នកជំងឺហ្នឹងអញ្ចឹងបន្តមកចਿੰញហុងគេក៏បានដើរតាមផែនទីដែលនីលលការបស់គេហ្នឹងបានបង្ហាញថាអ្នកជំងឺនៅឯណាហើយមកដល់ហ្នឹងគឺមកដល់សំណាក់កាត់ក្តីដែលស្ថិតក្រោមការត្រួតពីនៃរបស់មាតយាក៏ប៉ុន្តែក៏នៅក្រោមបំណៃរបស់ទូប្រុសយ៉ាងដែរហើយនៅពេលហ្នឹងមាតយាគេក៏បានបើកវាចេញមកដើម្បីសួរថាតើទូស្រីយើងមករោអីចឹងណា កាន់ក្នុងដៃរបស់ជីងហុងហ្នឹងក៏បាននិយាយថានិយាយក៏ហកគេអញ្ចឹងគេជឿដែរក៏ប៉ុន្តែស្រាប់តែអាមាត្យងារហ្នឹងបានអនុញ្ញាតឲ្យជីងហុងទៅជួបជាបានអ្នកតោសហ្នឹងតែចូលមកក្នុងហ្នឹងហ្នឹងកົບរបស់គេមានច្រើនច្រើនហើយមានកលលែងសួតចំឡ ாய் ផងមានកលលែងឃុំខៀងមានកលលែងធ្វើតរនកម្មអីផងអញ្ចឹងហើយសម្រាប់ជីងហុងវិញគេអត់មានចាំបាច់ថាណាគេប្រែផ្លូវគេថាអបិហ្នឹងនៅណាតែគឺគេដាររោតាម மே បតាមនាឡិកា மே បដែលគេបានប្រែមកហ្នឹងរោខ្លួនឯង mong ហើយអ្នកតោនឹងហ្នឹងគឺជាម្នាក់ប្រុសដែលបានឱបគេនៅក្នុងភាសាមុនហ្នឹងជីងហុងតំបងគេរបៀបនិយាយថាដោយមិនចង់ជាប៉ាក់ហ្នឹងអញ្ចឹងណាប៉ុន្តែនេលីកាហ្នឹងក៏បាននិយាយថាគ្រូប៉ែទៅជួយអ្នកចង្រឹករើសមុខឯងអញ្ចឹងណាអ្នកចង្រឹកណាក៏ត្រូវតែជាប៉ាក់ដែរបន្ទាប់មកជីងហុងគេក៏បានបត់ផ្នែកដើម្បីសម աս ស្មៃពីឧបករណ៍ដែលគេត្រូវយកមកប្រើប្រាស់នៅក្នុងការផ្សีបាប៉ាក់ហ្នឹងមានមកចូលចាក់មានក្បတ်វាសកាត់មានអីផ្សេងផ្សេងទៀតអញ្ចឹងណាហើយសម្រាប់អាម៉ាតយ៉ានេះវិញគេឆ្ងល់ អញ្ចឹងគេក៏បានជួបសំអាតដៃរបស់គេហើយក៏បានតាមលិខិតកសាយដៃចោលនៅហ្នឹងតាមពិតទៀតហ្នឹងចិញ្ហុងក៏មានបញ្ហានៃសារកសាយដៃហ្នឹងហីចិញ្ហុងគេក៏បានចាញ់ពីគុកហ្នឹងមកវិញហើយមកជួបជាមួយនឹងអាម៉ាតយាហ្នឹងគេក៏បានសម្លាំងមើលមុខរបស់អាម៉ាតយាគេថាមុខមាត់មើលទៅស្រស់ស្អាតហើយគេចង់ដឹងថាពេលដែលដោះម៉ាស់ចេញមកស្អាតប៉ុណ្ណាអញ្ចឹងចិញ្ហុងក៏បានដោះម៉ាស់របស់អាម៉ាតយាចេញបន្តទៅវាបានឃើញមុខរបស់អាម៉ាតយាហើយច តែស្ដីនូវរបររបស់ជីងហុងឯងនៅពេលប្រើប្រើជីងហុងគេក៏បានត្រឡប់មកសំណាក់របស់ឡុងយានវិញណាប៉ុន្តែពេលហ្នឹងកូនចៅរបស់ឡុងយានតែមានឈ្មោះថាឡុងសាហ្នឹងក៏បានប្រៀបឲ្យប៉ានាងជីងហុងរបស់យើងហ្នឹងឯងចាក់ចាញ់ពីសំណាក់ហ្នឹងទៅពួកអីពេលដែលប៉ានាងចាញ់ហើយមិនបានត្រឡប់ចូលសំណាក់វិញទេតែហ្នឹងឯងសម្ដេចឡុងយានរបស់គេហ្នឹងបានផ្ដាំឲ្យគេនិយាយអញ្ចឹងហ៎ប៉ុន្តែជីងហុងហ្នឹងគេអត់ខ្វល់ទេសំខាន់ណាគេមករកឡ អត់មករបៀបហមហួនមែនប៉ុន្តែគេក៏បានរអិលហ្នឹងទៅដួលលើកផ្លៅរបស់លងយានអញ្ចឹងជីងហងគេក៏បានដោពាកសម្ដីព្រលម៉េចតែញែងវឲ្យលងយានហ្នឹងឯកញ្ញាតឲ្យគេហ្នឹងសាក់នៅដំណាក់ហ្នឹងបន្តទៀតគេអាចធ្វើតាមក្របយ៉ាងដែលលងយានហ្នឹងស្នើសុំឲ្យគេធ្វើអញ្ចឹងលងយានរបស់យើងក៏មានបដិសេធអីដែរក៏បានអនុញ្ញាតឲ្យជីងហងហ្នឹងសាក់នៅសម្ណាក់របស់គេបន្តទៀតយងមើលនៅក្នុងវាំងវិញដែរឥឡូវហ្នឹងបនិង្វៃអ៊ីរបស់យើងហ្នឹង និងហុងហ្នឹងគឺចូលទៅកាន់សំណាក់របស់សម្ដេចឡុងយារបស់យើងហ្នឹងយូរហើយមិនក៏សម្ដេចអត់តរតពិបនឹងចេញទៀតអញ្ចឹងឯអេមិនសុំការអះអាងបើស он ជីអេមិនហៅកងងារបស់ឡុងយាខុសឯអេមិនមិនច្បាស់ថាគេហៅថាសម្ដេចឬមួយកនេះអង្គម្ចាស់ទេប៉ុន្តែអេមិនគិតថាអ្នកអង្គម្ចាស់ច្រើនជាងបើស он ជីការហៅរបស់អេមិនខុសអញ្ចឹងអេមិននឹងកាយនឹងភីបន្ទាប់ទៀតអញ្ចឹងមើងៗជីប្រាប់អេមិនផងហ៎បន្ទាប់ពីស្ដាប់ការទូប៉ុតរបស់ FE ឲ្យ បងជីងហុងពុឯជីងហុងអឺមកមាត់គេទៅពេលអត់មានអាចរួយចឹងវាស្អាតស្អាតណាដោយសារតែពួកគេតាំងពីនេះណាធ្លាប់បានឃើញពីសម្រាប់ប៉ັດរបស់ជីងហុងចឹងធ្វើឲ្យប៉ានាងវឿនរបស់យើងហ្នឹងរៀងមានការបរំដែរហើយនៅពេលហ្នឹងភីលៀងរបស់ FE ក៏បានមករាយការថាគេបានឃើញប៉ានាងរបស់អឺប៉ានាងជីងហុងហ្នឹងបានធ្វើការព្យាបាលអ្នកជំងឺដែលប្រើប្រាស់ឧបករណ៍ផ្លាច់ផ្លែនៅក្នុងផ្សារពេលបន្តមកប៉ានាង FE ជាមួយនឹងព្រះបត្រា E Hung ហ្នឹងក៏បានមកថាឲ្យជីងហុងលុបផ្សារហ្ន ចង់អីគេនឹងរបៀបការជាមួយមែនអីចឹងណាកុំសម្អីអីហើយជីញហងគេក៏បាននិយាយទៅវិញទៅថាគេពិតជាអកូនហើយដែលព្រះបត្រាហ្នឹងអាចចង់រៀបការជាមួយគេឬរបៀបថាអាចចង់រៀបអបិសាតជាមួយគេជីញហងមកគេក៏បានបញ្ថានទៀតថាគឺមកពីព្រះបត្រាកាលពីប្រហែលថ្ងៃមុនហ្នឹងអាចមានលួយបម្រើដំណឹងដើម្បីឲ្យសម្ដេចឡុងយៀនហ្នឹងអីចឹងបានគេត្រូវខ្លាចទៅជាមនុស្សរបស់សម្ដេចឡុងយៀនហីដែរព្រះនាង្វៃអ៊ីបហ្នឹងក៏បានដាក់ផាំងផាំងទៅជីញហងវិញដល់និយាយថាជីញហងហ្នឹងកុំចេះតែនិយាយបេះបដានេះមិនស្អាតស្អំមកធ្វើជាមហាសិ័យរបស់ឡុងយៀនទេតែ ឃើញថាចង់រៀបការជាមួយនឹងសម្ដេចឡុងយាននឹងណែដោយចច័យគ្នាចុះឡើងចុះឡើងចឹងទៅអាសម្ដេចឡុងយានរបស់យើងហ្នឹងក៏បានបង្ហាញខ្លួនមកដែរអញ្ចឹងនៅពេលដែលឡុងយានបង្ហាញខ្លួនមកឲ្យគឺជីងហុងគេក៏ប៉ុន្តែភ័យថាមិនដឹងថាឡុងយានហ្នឹងមកជួយគេឬមួយក៏មកថាឲ្យគេបើសិនថាឲ្យគេគេច្បាស់ជិបាក់មុខងប់ហីឡុងយានហ្នឹងក៏បានសួរអ៊ីហុងថាអ៊ីហុងហ្នឹងមានបញ្ហាអីជាមួយនឹងជីងហុងក៏ប៉ុន្តែអ៊ីហុងគេមិនហ៊ានឆ្លើយប្រាប់ ចស្តើឲ្យជិញហុងហ្នឹងចាប់ដៃគេទៀតហើយក៏បានទីញជិញហុងហ្នឹងមកអោបនៅមុខគេឯងហ្មងហាវៃឯទៅចំណាយជាមួយនឹងជិញហុងហ្នឹងណាប៉ុន្តែប៉ានាងវិនហ្នឹងណាព្រានវិនហ្នឹងក៏បានលួចមើលពួកគេទាំងពីរអ្នកដែរមិនដឹងថាព្រានវិនហ្នឹងឯងមានផែនការអីអត់ទេលងញៀនហ្នឹងមកតទៅពីអោបជិញហុងហើយគេក៏បន្តថែមទៀតគឺអោបចែកជិញហុងហ្នឹងឯងហោះទៅដំណាក់វិញនិយាយទៅអេហ្មងមិនបាច់ថាចាំបាច់មាន ឡងចាហោះឯណាឡងម្ចាស់ហោហ្នឹងក៏បានប្រៀបឲ្យកូនសិស្សរបស់គេដែលមានឈ្មោះហាសសសនៅឆោចិត្តហ្នឹងឯងឲ្យរៀបចំផែនការនៅយុបហ្នឹងហ្មងើហើយយកតនដឹងថាជាផែនការអីឯណាឥឡូវយើងក៏លើកមើលឡងយានវិញហ៎អញ្ចឹងឡងយានគេបានជួយជីងហុងបណ្ដាសំណាក់វិញហើយដែលឡងយាហ្នឹងក៏បានសួរជីងហុងថាគេបានជួយជីងហុងហ្នឹងឯងពីរដងឯងអញ្ចឹងថាជីងហុងហ្នឹងឯងត្រូវសងកូនគេបែបម៉េចជីងហុងគេ បានសួរធ្វើជាធម្មតាទៅវិញទៅការឡងយានថាតើឡងយានហ្នឹងចង់បានអីពីគេឡងយានហ្នឹងមានចង់បានអីគឺចង់ឲ្យជីងហុងហ្នឹងឯងអោបគេតែងាយទៅមិនបាត់ទេគឺអោបហីក៏បានលាដៃឲ្យជីងហុងហ្នឹងឯងអោបគេឥឡូវហ្នឹងឯងជីងហុងហ្នឹងគេឲ្យតែគិតស្ទាក់ស្ទើរចូលឡានច្រឡាំងមិនអត់យល់ពីឡងយានហ្នឹងមិនមិនក៏ចង់ឲ្យគេអោបអញ្ចឹងហ្នឹងណាគិតចូលគិតឡើងហ្នឹងមានណែឡងយានហ្នឹង អងក្រក្រៈយកតែគ្នាថាចែកអីគេរួចម្ដងហើយនៅមានលើកទី2ទៀតអញ្ចឹងហើយអង្ក្រក្រៈរបស់លងយាហ្នឹងឯងក៏បានមកប្រាប់ជីងហុងថាអាហារពេលល្ងាចរបស់ជីងហុងហ្នឹងបានត្រៀបចំរួចរយនៅឯបន្ទប់ហ៎ហើយគេក៏បានត្រៀបចំឯមឺនុយហ្នឹងឯងទៅយករបស់របស់ដែលជីងហុងហ្នឹងបានផ្លេចនឹងតាមផ្លូវហើយជីងហុងគេឡើងស្ងល់ថាគេផ្លេចអីគេធម្មតាមានផ្លេចអីគឺផ្លេចភីលៀងពីរនេះនៅតាមផ្លូវហ្នឹងឯងយើងកាត់មកដល់ព្រឹកស្អែកឡើងដែរ នឹងកណៃធូខៀជីងហុងមិនភ័យខ្លួនថាគេមកចាប់អីណាគេបែរជាគិតថាអាយានអូយានហ្វៃអ៊ីហ្នឹងបានស្លាប់ហៃស្លាប់អីលឿនម៉ែតាមតាភិក4ហ្នឹងដែលជីងហុងនៅពេលដែលគេបានជួបជាមួយនឹងព្រះនាងហ្វៃអ៊ីត្បូងគេបានទីទុកថាហ្វៃអ៊ីមនុស្សដូចជាហ្វៃអ៊ីហ្នឹងគេរស់បានត្រឹមភិក5ទេយកមកមើលឡងយានវិញណាឡងយានហ្នឹងគេកំពុងតែលេងអុកជាមួយនឹងព្រះអង្គនៅអាណាចក្រសាជាងកាលនេះតើបាត់មីនយល់ថាឡងយ ចាក់សាងហើយអញ្ចឹងពួកគេមិនមែននៅនគររបស់គេណាព្រះជិះក៏បានធ្វើការណែនាំទៅកាន់ឡុងយានថាឡុងយាននឹងអាយុ25ឆ្នាំហើយអញ្ចឹងអាលមមរអអ្នកម្នាងម្នេះឯងនៅក្នុងចំណោមម្នាងទាំង4អង្គណាបើសិនជាមានមួយអង្គណាដែលឡុងយានរបស់យើងនឹងពេញចិត្តអញ្ចឹងព្រះអង្គនឹងរៀបចំអបិសេតឲ្យបន្តែចំពោះឡុងយានគឺគេអាចខ្វល់តែគេលែងអុកឆ្នេះឲ្យគេក៏បានអរគុណចំពោះព្រះអង្គដែលកំដរគេលែងអុកហ្នឹងនិយាយឲ្យគេក៏បានដាច់ចេញទៅហើយព្រះអង្ ព្រះអង្គក៏បានសួរពាក់ព័ន្ធជាមួយនឹងពេញជីងហុងដែលមកពីអាណាចក្រឈូខាងជើងទៅពេលតែព្រះអង្គបានជ្រាបពីរឿងដែលជីងហុងហ្នឹងត្រូវបានឡុងយៀនហ្នឹងចាប់ឲ្យទៅនៅដំណាក់របស់គេអ៊ីចឹងទៅក៏បាននៅតែឡុងយៀនហ្នឹងបារំជាមួយនឹងជីងហុងដូច្នោះមានតែរៀបចំជីងហុងហ្នឹងសម្រាប់ឲ្យឡុងយៀនមកងើចំពោះព្រះអង្គនៃអាណាចក្រសាងមួយនេះយើងមើលទៅបងត្រង់ដូចជាស្ឡាញ់ព្រះអណាចក្រណាប៉ុន្តែបន្តិចទៀតគឺត្រង់នឹងរៀបចំផែនការដើម្បីកម្ចាត់ឡុងយៀនចោលហ្នឹងបបមើលជីងហុងវិញឡូវជីងហុងបានមកជួបជាមួយនឹងចវៃខែតហើយដែលចវៃខែតហ្នឹងក៏បានសួរនាំពេញជីងហុងថាហេតុអីក៏សាយដ ਾਇ របស់ ព្រនាងជីងហុងហ្នឹងណានៅក្នុងដៃម្នាក់ប្រុសដែលបានស្លាប់ហ្នឹងហើយម្នាក់ប្រុសដែលស្លាប់ហ្នឹងគឺជាម្នាក់ដែលជីងហុងបានព្យាបាលនៅក្នុងគុកក៏ហើយជីងហុងគេក៏បានឆ្លើយតតទៅការច ਵਾਈ ខែតហ្នឹងវិញថាអ្នកណាជាមជ្ឈកសាយដៃហ្នឹងមិនសំខាន់ទេអីដែលសំខាន់ណាគឺត្រូវស្វែងរកមុខអឺឃាតករសិនព្រោះអាកសាយដៃហ្នឹងគេដាវជ្រុះតាមផ្លូវក៏មានដែរច ਵਾਈ ខែតក៏បាននិយាយថាអញ្ចឹងព្រនាងចង់បាន៣ថាម្នាក់ដែលបានស្លាប់ហ្នឹងគឺបានរើកសាយដៃរបស់ព្រនាងប៉ុន្តែជាចៃដនអីហ្នឹងគឺនៅ បានឆ្លើយតបវិញថាគ្រាន់តែសំណដ្ឋានចឹងគឺគេថាត្រឹមត្រូវដែរចៅវាយខាត់ក៏បានខឹងថាកុំឲ្យបពាលាងនិយាយលេងសើចជាមួយគេចឹងហើយគេក៏បានសួរបពាលាងថាយប់មិញបពាលាងនៅទីណាបពាលាងចិញ្ហងក៏ឆ្លើយតបទាំងអត់ខ្លាចគេបាននិយាយថាយប់មិញហ្នឹងគឺគេបានកេងជាមួយនឹងឡងយាននៅក្នុងសំណាក់ទី២នេះអីចឹងហើយចៅវាយខាត់ក៏គរណលើចឹងគេដឹងថាឡងយានជាមួយនឹងចិញ្ហងហ្នឹងច្បាស់ជាមានតែដំណងអីនឹងគេអញ្ចឹងគេអត់ហ៊ានបៀនចិញ្ហងទៀតទេគេក៏បានឲនូនចៅរបស់គេហ្នឹងនាំចិញ្ហងទៅសំណាក់របស់គេវិញក៏ប៉ុន្តែយងក៏ឡើងមកមើលឡងយានជាមួយនឹងកូនចៅរបស់គេក៏ក៏ប៉ុន្តែឈោម មួយនឹងដែរឡងយាននឹងគ្រាន់តែឈរមើលតែគឺគេបានលោកដៃនៅក្នុងរឿងហ្នឹងឯណាចម្លែកចវាយខែតវិញគេក៏ទទួលបានសារពីអ្នកដែរយើងអត់ស្គាល់គេអត់ផ្ដល់បញ្ជាក់ឈ្មោះឯណាកូនចៅរបស់គេនឹងក៏បានប្រាប់ថាចាំតទៅទៅដែរឡងយានបង្ហាញខ្លួនទៅអាចដល់លែងព្នាងជីងហុងបានបើមិនជាអូឡងយានអាចបង្ហាញខ្លួនតែគឺឃុំព្នាងពីបងថ្ងៃសិននៅយើងមិនបាននេថាជីងហុងឥឡូវមិនអាចត្រឡប់ទៅសំណាក់វិញទេតែបែរជាត្រឡប់ចូលក្នុងគុកតែពេលចូលដល់ក្នុងគុក ជីងហុងគេក៏បានចាក់សោរខ្លួនឯងហើយចេញមកក្រៅជីងហុងហើយគេហ៊ានចេញមកក្រៅចឹងគឺដោយសារតែគេស្មានថាអាមាត្យាហ្នឹងឯងមកដោះលែងគេក៏ប៉ុន្តែអាមាត្យាក៏បានប្រាប់គេថាគេមិនសុខចិត្តទេអញ្ចឹងជីងហុងគេក៏បានត្រឡប់ចូលក្នុងគុកវិញចូលដល់សាច់ការហ្មងទៅអាមាត្យាគេមកជួបជាមួយនឹងជីងហុងហ្នឹងគឺគេចង់ប្រាប់ថាម្នាក់ប្រុសដែលបានស្លាប់ហ្នឹងបន្ទាប់ពីជីងហុងបានព្យាបាលមុខរបួសគេហើយគឺអាមាត្យាបានដោះលែងគេចេញទៅក្រៅហើយមើលទៅស្ថានភាពរបស់គេដូចជាមិនអីទេហើយអាមាត្យាហ្នឹងក៏ចង់ដឹងថាជីងហុងរបស់យើងហ្នឹងមានអ្នកស្អប់គុំគួនគេអត់អីចឹងហ្នឹងជីងហុងគេក៏កាន់ចាញ់តែគេ ទោះថានេនះគេតែស្អប់គេអ៊ីចឹងហ្នឹងណាប៉ុន្តែគេក៏បានអរគុណដំណាមាយាដែលបានប្រាប់អ្នកនតីថាគេហ្នឹងធ្លាប់បានជាបាអបិមួយដែលបានស្លាប់ហ្នឹងបើមិនចឹងទេគេច្បាស់ជាមិនអាចកិច្ចពីការសងសាយមួយហ្នឹងបានទេអ៊ីចឹងបានដំណាមាយាក៏បានប្របួរចិញ្ហុងរបស់យើងហ្នឹងហិសើនឹងគេពាក់ព័ន្ធជាមួយនឹងករណីហ្នឹងដលសាតែនៅក្នុងរេទនីអបិហ្នឹងគឺជាជូនរងគ្រោះទី4ណាដែលស្លាប់ដោយអ្នកផ្សេងទៀតយើងមកមើលព្រះអង្គដែលនៅក្នុងរឿងនេះមិនតែជាគឺព្រះអង្គបានទទួលជ្រាបពីអមាររបស់ទ្រូងហ្នឹងពាក់ព័ន្ធជាមួយនឹងរឿងរបស់ចិញ្ហុងដែលបានដេកនៅក្នុងគុកហ្នឹងហើយអមាររបស់ព្រះអង្គក៏ បានតូលថ្មីបន្ថែមទៀតថាសម្រាប់លងយាននោះដូចជាមិនខ្វល់ជាមួយនឹងបរាងជីងហុងឯងគឺដោយសារតែត្រង់គឺមិនបានលោកដៃចូលពាក់ពាន់ជាមួយនឹងរឿងរបស់បរាងជីងហុងព្រះជាត្រង់ជ្រាបហើយដូចជាមិនបាននិយាយស្អីទៀតទេណាប៉ុន្តែទឹកមុខរបស់ត្រង់ឯងមើលទៅដូចជាគួរឲ្យខ្លាចខ្លាំងមែនតើតែយើងមកមើលជីងហុងជាមួយនឹងអាមាញាវិញពួកគេទាំងពីរនាក់ហ្នឹងក៏គបងឲ្យត្រួតពិនិត្យសាកសອບជីងហុងគេក៏បានប្រទេសឃើញថានៅក្រោមទេជរបស់អប៉ិមួយដែលបានស្លាប់ ប៉ុន្តែតែជាស្ដိုင်းទៅអាហ្នឹងមិនមែនទេគឺជាស្នាដៃរបស់មនុស្សហ្មងអាម៉ាតយ៉ាគេក៏ឆ្លងថាគ្រាន់តែមានចូលទូចមួយហ្នឹងអាចបង្ហូរឈាមចេញបានដែរជីងហុងគេក៏បានប្រាប់ទៅថាប៉តជីអាចបើសិនជាមានចូលហ្នឹងគឺមានចិត្តលោភរហោបានដែលថាមកចូលនៅក្នុងសម័យទំនើបគេមិនអាចបាញ់ថ្នាំចូលមួយក្បោមឈាមចេញបានទេការបកស្រាយរបស់ជីងហុងអាម៉ាតយ៉ាវិញឆ្លងបន្ទិចហើយដោយសារតែនៅស្រុកគេហ្នឹងគឺវាអត់មានប្រភេទមចូលអ៊ីចឹងបន្ទော်ពីវិភាគហើយអាម៉ាតយ៉ាក៏បានប្រាប់ថាបរិញជីងហុងរបស់យើងហ្នឹងគឺអាចត្រឡប់ទៅសម័យវិញបានហើយគឺមិនបាច់នៅដេកគុកសឹងទៀតទេគ្រាន់តែ តែចាងងាចេញហងហ្វាគេក៏បានសម្លឹងមើមុខរបស់អាមាជភ្លឹសភ្លឹសឡើងអាមាជអៀនហ្នឹងគេក៏សួរថាចេញហងហ្នឹងឯងមើគេទៅអីអញ្ចឹងចេញហងក៏បានសរសើរថាអាមាជគឺពុទ្ធិចិត្តល្អមែនហើយគេក៏បាននិយាយថាបើមិនសិនជាអាមាជកុំតែរឹករៀងអញ្ចឹងហើយកុំអីឲ្យគេទៅលះបងខ្លួនប្រែនបាត់ហីចូលបណ្ដៃមិនអីទេពួកគេទាំងពីរនេះអាចខ្ល้ายទៅជាមិត្តភក្តិនឹងគ្នាបែប Admin ហ្នឹងនិយាយថាអបិសក់សហ្នឹងជាអាមាតមែនតែឬ ងាយកំពុងតែរងចាំស្ដាក់ផ្លូវគេហើយអង្គរៈទាំង2នាក់ហ្នឹងក៏បានប្រាប់ថាសម្ដេចឡុងយាហ្នឹងគឺបានឲ្យពួកគេទាំង2នាក់ហ្នឹងមកទទួលបន្ទានតើរីជវៈអស់ទៅទៅស្នាក់ໄວហើយទៅពេលហ្នឹងជីងហុងគេក៏ស្មានថាឡុងយាហ្នឹងកំពុងតែនៅក្នុងក្រេះស្នៃរងចាំគេអញ្ចឹងគេក៏បានរះចងាយហ្មងណាស្រីដាក់ឡុងយាថាយ៉ាងម៉េចទៅពេលគេបានចេញមកទៅធ្វើឯងមករោគេអីអញ្ចឹងណាជីងហុងមកគ្នាចេះឡងមកឆ្អែតហើយទៅអង្គ មនុស្សផងនោះតែជីងហុងគេក៏បានអិនជហើយជាមួយនឹងអាការជីក្រែស្នៃនឹងប៉ុន្តែជីងហុងទៅត្រួតតាមម្ដងសំណាក់វិញគឺគេបានកេងលុយហើយហើយថែមទាំងពើមើហើយឈ្មោះរបស់លងយានទៀតអញ្ចឹងលងយានក៏បានបើជីងហុងនឹងឲ្យមកគេនៅក្នុងបន្ទប់ទៅប៉ុន្តែនៅពេលដែលដាក់ជីងហុងឲ្យកេងហើយហាក់ដូចជីងហុងនោះក៏បានកាន់ដៃរបស់លងយានជាប់ក៏ឲ្យលងយានទៅណាលងយានហ្នឹងគេពិតជាអត់ទៅណាមែនប៉ុន្តែគេក៏បានកេងជាមួយនឹងជីងហុងនៅពេលទៅព្រឹកឡើងជីងហុងស្រ និយាយចំចាំងតែពួកគេអត់តោះមករៀបការអីផងនោះលងយាហ្នឹងគេអត់មានច្រាសតបជាមួយនឹងសំណួររបស់ជីងហុងហ្នឹងណាប៉ុន្តែគេក៏បាននិយាយថាគឺគេបានចូលជីងហុងគេជ្រើសទី3ហីហើយហើយជីងហុងហ្នឹងទៅតែសងគូនគេបានម្ដងហីនៅចិព្វគេពីរដងទៀតជីងហុងហ្នឹងគេក៏បានគិតក្នុងចិត្តថាយីប៉ិនេះរត់តែអោបឯងល្ហោនឹងគិតស្អីទេបន្តពីគិតហើជីងហុងក៏បានសួរលងយាថាពួកគេទាំងពីរនាក់ហ្នឹងគេអ្នកដតទីសោះ អង្គរៈហ្នឹងគាត់តែរីកាពីភឿដែលឡុងយានណាបានរងចាំមកបានមកដល់ហើយអីហិចឹងណាពេលរីកាហើយគេក៏បានដល់ចឹងយើចឹងជីងហុងគេក៏បានប្រាប់ឡុងយានទៅថាអោបលើកហ្នឹងគឺជាការអោបលើកទី2ហីប៉ុន្តែឡុងយានហ្នឹងគេថាអត់រොបហីលើកហ្នឹងគឺដោយសារតែរកការអោបម្ដងហ្នឹងត្រូវមានរយៈពេល15នាទីចឹងលើកនេះហីអោបបានតាមផ្លែតែអត់រොបចូលហីជីងហុងគេក៏ថាហីក៏មេះមេះអោបម្ដងសិត15នាទីឡ ចាថាហេប៉នីអីក៏បកាយញ៉ែម៉េចប៉តែញហងគេក៏បានយល់ព្រមថាអត់មិនក៏មិនទៅចឹងឥឡូវយើងកាន់បន្តយប់ហ្មងទៅដែលសិញហងគេក៏បានមកជួបជាមួយនឹងអាមាត្យាដើម្បីសើបរឿងពាកព័ន្ធជាមួយនឹងការសម្ lambda មនុស្សហ្នឹងព្រោះអីឥឡូវហ្នឹងមានម្នាក់ទៀតហើយដែលបានស្랍លាយសារហោឈៀមចេញពីអាសរសាយក្បាលហ្នឹងដែរបើគេទាំងពីរអ្នកក៏ប៉ុន្តែទ្រួតផលិតហ្នឹងក៏មានលឺសំឡេងមនុស្សស្រីស្រែកៗចឹងពួកគេក៏ប្រញាប់ប្រញាល់រត់មករយហើយទៅពេលហ្នឹងបរស់អាយខ្មៅម្នាក់ហ្នឹងដ៏ជាកំពុងតែចង់សម្ lambda ម្នាក់ស្រីហ្នឹងហើយម្នាក់អាយខ្មៅហ្នឹងដែលដឹងថាមានមនុស្សមៅចឹងគេក៏បានងាកទៅមើលហើយក៏បានប្រាប់ម្ បីគ្រាប់តែដើម្បីគប់ទៅលើជីងហុងនិងអាមាត្យាអាមាត្យាឃើញចឹងគេក៏បានចាប់ដៃរបស់ជីងហុងហ្នឹងដែរដើម្បីគេចពីម្ជុលបីគ្រាប់ហ្នឹងបន្ទော်ពីគេចបានហើយនិយាយថាអាមាត្យារបស់យើងហ្នឹងឯងបានសម្លឹកមុខរបស់ជីងហុងរហូតតែជីងហុងហ្នឹងក៏បាននិយាយថាហេហិមើមិញពួកយើងទាំងពីរនាក់ហ្នឹងឯងបានត្រឹមជីវិតភ័ក្រគ្នាឯងអាឡ័យណនិយាយគ្នាហ្នឹងតើអប័យអាខ្មៅមាញ់ហ្នឹងក៏បានរត់ទៅបាត់គ្នាយើងមានចាប់អារម្មណ៍អត់ថាអប័យអាខ្មៅមាញ់ញើ ហើយទើចាក់លើក وات ហើយក وات ហ្នឹងហ่าសម្ដៅលើលងយាននឹងឯងពួកអីពួកគេតាំងពីនេះក៏ចាប់រំថាមុខមាត់ហ្នឹងគឺដូចជាលងយានចឹងទៅពេលហ្នឹងហ่าលោកមច្ឆាហោក៏បានបង្ហាញខ្លួនមកដែរក្របតើម្នាក់ស្រីដែលគេចង់សម្លាប់ហ្នឹងក៏បានស្រែកថាសម្ដេចលងយានហ្នឹងគឺជាបិសាចចាចឈាមតែលោកមច្ឆាហោក៏បានធ្វើឲ្យម្នាក់ស្រីហ្នឹងសន្លប់ដែរហើយគេក៏បានដើរមកសរសើរពីសម្រាប់របស់ជីងហុងហ្នឹងសម្រាប់អាមាត្យាក៏បានស្គាល់លោកមច្ឆាហោហ្នឹង យ៉ាង២អ្នកចាក់ចាញ់ហើយពេលនឹងកូនសរបស់លងម្ចាស់ហොះហ្នឹងក៏បានបង្ហាញខ្លួនហើយលងម្ចាស់ហොះក៏បានសួរថាគេកិច្ចការមួយយ៉ាងសសគេក៏បានឆ្លើយថាគេរកឃើញហីប៉ុន្តែអត់ដឹងថាគេរកឃើញអីហ្នឹងណាខ្ញុំមើលជីញហុងវិញណាដល់ឡឹងហ្នឹងជីញហុងក៏ត្រូវបានអាមាតយាហ្នឹងបានជូនមកដល់សំណាក់របស់លងយានវិញហីហើយអាមាតយាក៏បានប្រាប់ថាសម្ដេចលងយានហ្នឹងគឺអាចការព្រះជីញហុងបានជីញហុងក៏គេបានឆ្លើយតបជាមួយនឹងអាមាតយាទេប៉ុន្តែគេ បំទុំអីចឹងតែជីញហុងគេមិនខ្វល់តែគេថាអាចទៅដាស់មកពួកអីគេមានរឿងធំကြီးចចាចាគ្នាចូលឡាងចឹងទៅឡងយាគេក៏បានបើកទ្វារចេញមកអញ្ចឹងជីញហុងក៏បានចូលឡងយាដែរយុមលឹងមានบ้านចេញទៅក្រៅអត់ឡងយាគេសួរជីញហុងស្មានថាជីញហុងឡឹងមិនក៏ហ ائد អីទៀតហើយជីញហុងគេក៏បានឆ្លើយថាមិនមែនគេជាអ្នកមកហ ائد ទេគឺជាត្រង់ហ្នឹងហើយត្រង់មៀតដឹងអត់រឿងក្តីហេតុការណ៍មកឥឡូវហេតុការណ៍ហ្នឹងគឺបានបង្រ្កាញ់មុខហើយហើយមេនាក់ហេតុការណ៍ហ្នឹងឯងមុខមាត់ដូចត្រង់ចឹងតែយើងមិនមើលនៅក្នុងរឿងជីវាំងបន្តិចមេនាក់ស្រីនេះគឺជាប្រធានมหาส័យរបស់ព្រះរាជាដែលมหาส័យ អងថាហេតុការដែលមានមុខមាត់ដោយលងយានហ្នឹងគឺបានបង្ហាញខ្លួនហើយឲ្យចាំមើលថាលងយានហ្នឹងអាចកិច្ចផត់ពីរឿងហ្នឹងបានអត់ហើយហ្នឹងប្រហែលជាស្នាដៃរបស់ព្រះមហាសាយជាមួយនឹងព្រះរាជាណាត្រឡប់មកមើលលងយានវិញហើយលងយានក៏បានប្រាប់ជីងហុងថាម្នាក់ហេតុការហ្នឹងមិនម្លែងជីគេទេហើយជីងហុងហ្នឹងគេក៏មានអារម្មណ៍ថាម្នាក់ហ្នឹងមិនម្លែងលងយានដែរប៉ុន្តែគេក៏ឆ្ងល់ថាម៉េចក៏បន្តពីគេប្រាប់រឿងហ្នឹងហើយលងយានហ្នឹងមិនក៏ដូចជាមិនប្រួយបារម្ភអ ដកថយចេញណាប៉ុន្តែគេក៏បានរំលឹកដល់ការដែលគេបានឃើញសភាបទុនខ្សែរបស់លងយិនណាការពីលោកមុនណាអញ្ចឹងលងយិនណាគេក៏បានប្រាប់ទៅថាគេគឺត្រូវបណ្ដាសាឈាមក៏ប៉ុន្តែគេមិនជាគិតតកទេនិយាយទៅឡើយមហាស័យដែលកំពុងតែនិយាយមួយប្រអងហ្នឹងហ្នឹងនិយាយពាក់ព័ន្ធជាមួយនឹងលងយិនទៀតឯងនិយាយថាបណ្ដាសាឈាមរបស់លងយិនហ្នឹងត្រូវធ្វើទុករៀងរាល់ប្រខែយកពេញវរម័យអញ្ចឹងដល់បែរជាជំងឺនឹងធ្វើទុកធ្វើឲ្យគេប្រកាច់ប្រកិនហើយសរសៃឈាមរបស់គេហ្នឹងគឺផុសច បិសាចអញ្ចឹងហើយម៉ែសៃនឹងក៏បានត្រែកអស់ជាមួយព្រះអង្គថាផែនការរបស់ពួកគេនឹងចិត្តបានជោគជ័យហីអញ្ចឹងស្អីឡាយ៉ាងមកមើលជីងហុងវិញណាដែរឥឡូវគេក៏កំពុងតែល្ហូថាគេក៏ទៅបង្ការអាម៉ាស៊ីនផ្លុំសក់ប្រើប្រាស់ហាប់ពលឺព្រះអាទិត្យមួយហីពួកគេហ្នឹងសក់របស់គេហ្នឹងវាសើមវាបបាក់វាមិនងាយស្ងួតអញ្ចឹងពេលហ្នឹងឡងយានហ្នឹងក៏បានណាស់ចូលបន្ទប់គេហើយសួរថាស្អីគេអាម៉ាស៊ីនផ្លុំសក់ប្រើប្រាស់ពលឺព្រះអាទិត បន្ទប់គេរហូតនឹងអត់ខ្លាចខូចខូចកេតនាមរបស់ខ្លួនឯងឡងយានឹងគេថាខូចអីគេមកចូលមកហ្នឹងគេគោះទ្វារបន្ទប់តាជីញហងគេក៏បានគឺក្នុងចិត្តហីហីហ្មងថាអត់ទៅគោះទ្វារបន្ទប់ហ្នឹងគេចូលមកស្រេចតែចិត្តមែនណាជីញហងគាត់ច្រានបែកមានណឡងយានឹងក៏បានបៃគេមកអង្គុយជីញហងគាត់តតតែមិនហ្មងថាឡងយាហ្នឹងកំពុងតែចង់ធ្វើអីអញ្ចឹងណាគេក៏បាននិយាយថាពួកគេទាំងពីរនាក់ហ្នឹងមិនមែនជាប្តីប្រពន្ធដែលរ បារបារកម្លាំងធេរបស់គេដើម្បីសងូសស័កអោយជីងហុងនៅពេលហ្នឹងជីងហុងគេក៏បាននឹកឃើញនៅស្នូកតែគេធ្លាប់បានសួរភីលៀងរបស់គេថាគេឆ្ងល់ម៉េចក៏លងយាហ្នឹងមិនទាន់រៀបការអីចឹងណាឬមួយក៏លងយាហ្នឹងមានចម្ងល់អីហើយគេក៏នឹកឃើញថាឬមួយក៏លងយាហ្នឹងមានចម្ងល់តាំងពីណោអញ្ចឹងគេក៏បានសួរម្ងតើថាលងយាហ្នឹងមានដែលទៅជួបជាមួយនឹងគ្រូពេទ្យអត់ដែលលងយានេះគ្នាស្មានថាជីងហុងនឹងសួរពែពួនជាមួយនឹងអបដា ធីបជាបាននៅក្នុងការជាបារអាចសង្កូវមួយនេះវិធីជាបារគេចច្រើនខ្លាំងណាស់មានតាំងពីការញ៉ាំថ្នាំមានតាំងពីការហាត់ប្រាមានតាំងពីរបបអាហារឯងចឹងសម្រាប់ឡុងយានវិញគេស្ដាប់ហើយដូចចំណ lãi ខ្លាំងមែនតើអញ្ចឹងគេក៏បានចាប់ជីងហុងហ្នឹងពេលដូរហើយក៏បានសួរថាជីងហុងហ្នឹងជាណណាហេតុអីក៏មានវិធីជាបារអីចម្លែកៗម្លេះតាមដែលគេដឹងមកមានដែររបស់ជីងហុងហ្នឹងធ្លាប់ជាគ្រូពេទ្យមុននឹងមានដែររបស់គេហ្នឹងបានคล้ายតែជាស្នាមអាយតនៅក្នុងវាំងហើយជីងហុងហ្នឹងរៀនជំនាញហ្នឹងពីមេដារបស់ខ្លួនមែនជីងហុងហ្នឹងគេក៏បានឆ្លោយព្រៀងតាមមេដារបស់គេហ្នឹងជាអ្នកបញ្ហាញផ្លូវជាអ្នក លៀន껃មានឡុងយៀនហ្នឹងក៏បានសួរឌឺបណ្ដឲថាមេដារបស់ជីងហុងហ្នឹងឯងបងរៀនយ៉ាងម៉េចទៅបើមេដារបស់ជីងហុងហ្នឹងឯងបានសោយទីមង្គលដល់តាំងតែពីជីងហុងហ្នឹងឯងបានប្រសូតមកម៉េចហ្នឹងជីងហុងគាត់រៀនយប់ដែរនឹងប៉ុន្តែគេក៏បានរុលឡេះទៅថាគេរៀនតាមសភុដែលម្ដាយរបស់គេដែលមេដារបស់គេហ្នឹងបានបានសាល់ទុកអីចឹងណាហើយគេក៏បានរុលឡេះរត់គេចចេញពីឡុងយៀនតែថាគេហ្នឹងឯងទៅអាំងសាច់ដើម្បីចរួចក្លៀនរបស់ នេះអ្នកឯងដូចឆ្នាំបានណេថាពួកគេតាំងពីអ្នកបានរៀបការហើយអ៊ីចឹងណាហើយជីងហុងគេក៏បានកឹកក្នុងចិត្តដែរហើយអាម៉េចក៏ចាប់ដើមរອບពីថ្ងៃហ្នឹងតទៅហ៎តែដល់ពេលហ្នឹងក៏មានព័ត៌មានមកទៀតវិញគឺព័ត៌មានហ្នឹងឯងមានព័ត៌មានថាហ្វឹងអ៊ូព័ត៌មានហ្វឹងអ៊ូហ្នឹងឯងគឺមកបបួលលងយានយើងឯងដើម្បីចូលរួមការប្រកួតជប់លៀងនៅក្នុងពីថ្ងៃខាងមុខហ្នឹងដែលលងយានហ្នឹងមើលតើគេមិនចង់ទៅទេប៉ុន្តែនៅពេលហ្នឹងហ្វឹងអ៊ូក៏ប្រាកដឃើញជីងហុងនៅ មួយពួកគេដែរបន្ទាប់មកគេក៏បានកាត់មកដល់ថ្ងៃពិធីជប់លៀងនឹងឯណាដែរជីងហុងគេក៏បានមកដល់មុនជាមួយនឹងអូភីលៀងរបស់គេអញ្ចឹងភីលៀងនឹងក៏បានថាដើរទៅរកកន្លែងគុយសម្រាប់ជីងហុងណាណាក៏ប៉ុន្តែភីលៀងនឹងក៏បានដើរមិនបានមើលនឹងទៅប៉ះជាមួយនឹងព្រះនាងហ្វៃអ៊ីអញ្ចឹងហ្វៃអ៊ីនឹងក៏បានដើះគេមួយកំ pl ៀងចំណាយព្រះនាងវើនឹងក៏បានលូកមកប្រាប់ហ្វៃអ៊ីថាកុំអោយហ្វៃអ៊ីនឹងឯងវាយឆ្កែរបស់ម្ចាស់អីដល់ជីង អ្នកហ្នឹងក៏បានទោះសម្ដ័យគ្នាប៉ុន្តែសម្មីអា្វ្វៃអ៊ីវៃនិយាយមួយឆ្នាំជីងហុងឯងបិស៊ូនេះហើយចឹងទៅឡងយានជាមួយនឹងបម្រៀងស្វងអ៊ូហ្នឹងក៏បានមកដល់ហើយបិសដែលឡងយានមកដល់ចឹងទឹកមុខរបស់ជីងហុងមើលទៅដូចជាមានសប្បាយចិត្តសោះបិសដែលឡងយានឃើញចឹងទៅគេក៏បានដាល់ទៅចិត្តជីងហុងហើយសួរជីងហុងថាអ្នកមនាងរបស់គេមិនក៏មានថ្មង្គមគេចឹងឬមួយក៏ខឹងគេដែលគេមកយឺតចឹងជីងហុងគេក៏ចង់ឲ្យឡងយាននៅចិត្តគេចឹងព្រោះអីមានអ្នកផ្សេងទៀតក៏ពឹងតែមើលមកពួកគេជីងហុងគេក៏ចង់គេចាញ់ពីឡងយានប៉ុន្តែមានតែឡងយានហ្នឹងក៏បានទាញចិត្តគេចាញ់ជីងហុងហើយឲ្យមកចិត្តគេបន្លាយទៅហើយក៏សួរ ខាងគេហឹងអីដែរប៉ានិយាយជិងខំក្បាលឆ្លើយថាគេអមៀងខឹងជាមួយនឹងឡងយានអីទេប៉ុន្តែកុំអោយគេនឹងធ្វើឲ្យកែអាររបស់ឡងយាននឹងឯងបលាក់ខូចខាតអីអូតើអញ្ចឹងហ៎ប៉ាឡងយានគេដឹងថាតាមពិតទៅស៊ីងហឹងមកខឹងជាមួយគេដោយសារតែគេនឹងឆ្លៀកពាក់អាឈុតរបស់គេខាងក្រៅនឹងឯងដោយជាមួយនឹងវនិងហ្វឹងអ៊ូអញ្ចឹងឡងយាននឹងក៏បានប្រាប់ថាមពុរបស់គេនឹងឯងដើម្បីកំតិចអាសំលៀកអំពាក់ខាងក្រៅរបស់គេនឹងចោលហើយក៏បានសោកស បកការជាសាធារណៈមកទៅថាជីងហុងនឹងហ្នឹងគេខ្លាចទៅជាអ្នកវិញរបស់គេហីនោណាដែលមិនគ្រប់អ្នកវិញរបស់គេស្មើនឹងមិនគ្រប់គេដែរដែលវិញហ្វៃអ៊ីនឹងក៏បាននិយាយថាកុំអោយឡុងយិននឹងឯងចាញ់បោកជីងហុងអីបោករួមទាំងវិញហ្វងអ៊ូនឹងក៏បានហាមអោយឡុងយិននឹងកុំតាន់អាចសម្រាប់ចិត្តលឿនទៅដល់ពេលអញ្ចឹងឡុងយិននឹងសម័យចិត្តថាអត់ចូលរួមអាកម្មវិធីជប់លៀងអីនឹងទេគេក៏បានអោតដៃជីងហុងហ្នឹងចឹងវិកម្មវិធីហ្នឹងហ្មងឯងដែលនៅតាមផ្លូវទៅ អាយខ្មៅមួយក្រុមមកចេញមកស្ទាក់ផ្លូវរបស់ពួកគេអញ្ចឹងអង្គរៈពីរនាក់ហ្នឹងក៏បានចាត់ការជាមួយនឹងជូនអាយខ្មៅហ្នឹងណាហើយចំណែកស៊ីងហុងក៏បាននាំឡុងយានហ្នឹងឯងរົດកាច់ដល់ផ្លូវមួយហ្នឹងក៏បានជួបជាមួយនឹងលោកមច្ឆាហොះអញ្ចឹងលោកមច្ឆាហොះហ្នឹងក៏បានជួយពួកគេតែយើងមកមើលនៅក្នុងវាំងវិញព្រះរាជាជាមួយនឹងមហាស័យក្បោងតាខ្ញាលខ្លាំងហ្នឹងណាដែលព្រះអង្គហ្នឹងខ្ញាល់ថាក្រុមអាយខ្មៅហ្នឹងអត់បានការអញ្ចឹងណាມັນអាចចាប់ខ្លួនឡុង មានអំណាចតော့អញ្ចឹងបើសិនជាឡងយៀនណាមានត وق កំហុសអីអញ្ចឹងទ្រងនឹងអាចការអំណាចតော့របស់ទ្រងវិញបានណាអ្នកមនីងរបស់ព្រះអង្គហ្នឹងក៏បានធ្វើការលួងព្រះអង្គកំអោយព្រះអង្គខ្ញាល់អីអញ្ចឹងណាហើយនិយាយថាទឹកមុខរបស់អ្នកមនីងហ្នឹងណាដូចជាមានផែនការអីថ្មីទៀតហីបើមើលជីងហុងវិញគេក៏បានមកដោះដំណាក់វិញហីហើយគេក៏បានធ្វើការអោបឡងយៀនណាឡើងជាប់ហ្មងហ៎ព្រោះអីមកទៅឡងយៀនណាដូចជាតន់ខ្សោយខ្លាំងមែនតែនហីនៅពេលដែល ចំណួយនឹងឡងញៀនចឹងគេមិនអាយនិយាយគ្នាបានហើយគេចង់និយាយគ្នាតែពីរនេះតែពេលដែលឡងមិនចេះហោះហ្នឹងបានប្រាប់ជីងហុងឲ្យមកនិយាយគ្នាជាមួយគេតែពីរនេះអញ្ចឹងទៅគេក៏អាចបានថាចង់ដឹងចង់លឺថាហេតុអីក៏អបិហ្នឹងជួយគេដែរព្រោះអីគេក៏មានបានស្នាសូមឲ្យអបិហ្នឹងមកជួយគេផងដែរឡងមិនចេះហោះហ្នឹងតែពេលដែលនិយាយលេងសើចជាមួយនឹងជីងហុងច្រើនពេកទៅជីងហុងក៏មិនចាប់អារម្មណ៍ជាមួយនឹងការនិយាយលេងសើចរបស់គេអញ្ចឹងគេក៏បានប្រាប់មកទៅថាបើមិនជាជីងហុងចង់ដឹងពីហេតុផលរបស់គេដែលបានជួយជីងហុងហ្នឹងឯងអាចប្រហែលគេបាននៅទស្សនៈយីងអ៊ីតែមិនត្រូវជីងហុងក៏អាចបានដឹងពីវិធីសាស្ត្រនៅក្នុងការជា បានអាមណ្ដាសាធិមនឹងដែរជីងហុងហៅតែចង់ព្យាបាលជំងឺរបស់លងយាណាគេក៏បានមកជួបជាមួយនឹងលោកម្ចាស់ហွာហ្នឹងមិនមែននៅពេលដែលជីងហុងហៅបានមកជួបជាមួយនឹងលោកម្ចាស់ហွာហ្នឹងលោកម្ចាស់ហွာហ្នឹងក៏បានធ្វើឲ្យដៃរបស់ជីងហុងហ្នឹងមុតតឹងបលារបស់ដើមផ្កាមួយហ្នឹងក៏អញ្ចឹងធៀមរបស់ជីងហុងហ្នឹងក៏បានធ្វើឲ្យដើមផ្កាមួយហ្នឹងចេញផ្កាព្រៀមព្រៀមដែលលោកម្ចាស់ហွာហ្នឹងហាក់ជាសុខស្រួលចិត្តក៏បាននិយាយ អីតិតកោរបស់គេហ្នឹងតកោឈូចំណែកលោកម្ចាស់ហොះហ្នឹងមានតកោថាហොះហ្នឹងហើយអោយគេហ្នឹងខ្លាចជាប្អូនស្រីអីមិនចេះដោយសិង្ហំគេមិនជឿចឹងហើយគេក៏ចង់ថាចាក់ចែងហ្នឹងប៉ុន្តែលោកម្ចាស់ហොះហ្នឹងក៏បានប្រាប់គេថាបុរាណជីងហងោះច្បាស់ជាមិនដឹងអីគឺបុរាណបានមកនៅនៅកោសាំងហ្នឹងតាំងពីតូចហើយចំពោះរូបគេហ្នឹងគឺបានមកស្ងប់នៅរាជធានីហ្នឹងយូរដែរប៉ុន្តែគេមិនហ៊ានមកជួបជាមួយនឹងបុរាណជីងហងោះទេគឺដោយសារតែស្ថានភាពវិគ្រោះណាក់ពេកលោកម្ចាស់ហොះហ្នឹងក៏បានប្រាប់ឲជីងហងោះហ្នឹងកុំនៅសេះសាជាមួយនឹងឡងយានខ្លាំងពេកព្រោះអ ខ្វះខ្វាយជាមួយនឹងពាកសម្ដីមួយនឹងឯណាគេក៏បានចូលមកចាស់ហោះហ្នឹងឯពីវិធីព្យាបាលមណ្ឌលសាឈាមនឹងមកចាស់ហោះក៏បានប្រាពីវិធីសាស្ត្រទី1គឺកាត់បន្ថយការឈឺចាប់មណ្ឌលសាឈាមនៅពេលដែលជីងហុងក៏បាននៅចិត្តលងយានអញ្ចឹងឯងក៏បានធ្វើឲ្យគេហ្នឹងអត់ថយពីការឈឺចាប់ពីមណ្ឌលសាឈាមហ្នឹងព្រោះអីឯងកូនចៅរាជចង្វងឈួរនៅពេលដែលបានបសុតមកព្រលាមកគឺត្រូវត្រាំនៅក្នុងអាទឹករបៀបថាទឹកថ្នាំអសតបុរារបស់គេអញ្ចឹងណាក៏ ទី2ហ្នឹងគឺត្រូវចំរាញ់ថ្នាំអ៊ីហွာនិយាយពីរឿងថ្នាំអ៊ីហွာហ្នឹងឯងមកមើលទួលប្រុសរបស់យើងវិញតែគេហ្នឹងក៏ពងតើវិភាសាជាមួយនឹងគ្រូប៉ែរបស់គេដែរហើយគ្រូប៉ែហ្នឹងក៏បានប្រាប់ឡងញៀនពីអាថ្នាំអ៊ីហွာហ្នឹងដែរណាគឺជាថ្នាំដែរអពលិតចេញពីអាសុតដល់កម្ររ12មុខផ្សេងគ្នាក៏ប៉ុន្តែអ្នកដែលអាចចំរាញ់អាសុតហ្នឹងចេញបានណាគឺត្រូវមានថាមពលខ្លាំងដូចទេវតាអញ្ចឹងមកមើលលោកម្ចាស់ហွာវិញដែរគេហ្នឹងក៏បានប្រាប់ជីងហុងថាចម្ព ជីងហុងនឹងណែនៅចិត្តជាមួយនឹងឡុងយានពេកពួកអីឡុងយានហ្នឹងយកគេទៅនៅក្នុងសំណាក់អញ្ចឹងណាដែលសាតែគេច្បាស់ជិះបានដឹងហីថាជីងហុងហ្នឹងឯងអាចធ្វើឲ្យគេហ្នឹងកាត់បន្ថយការឈឺចាប់បានដែលលោកម្ចាស់ហួយហ្នឹងក៏បានឲ្យជីងហុងហ្នឹងគេទៅស្រួលបួលទៅថាការនិយាយរបស់គេហ្នឹងត្រឹមត្រូវដែរអញ្ចឹងមកតាមផ្លៅហ្នឹងជីងហុងគេក៏ពុងតែគិតបੰដាលថាពិភពលោកមួយនេះពិតជាចម្លែកណាស់ជំងឺខ្លះវាមានប៉ុន្តែសម្រាប់ការព្យាបាលរបស់សម័យទំនើប បន្ទាប់មកបញ្ហាជីងហុងទៅងេះក៏បានមកដល់សំណាក់វិញហើយហើយមកដល់ហ្នឹងគេក៏បានអោបឡងញៀនយោហ្មងណាអត់បានចាំសុំឲបលើរស់ដងឯងហើយគេក៏បានសួរថាឡងញៀនហ្នឹងឯងបាននឹងថាគេហ្នឹងអាចកាត់បន្ថយការជឿចាប់របស់ខ្លួនមែនហើយកែដែលត្រង់ហ្នឹងឯងបានយកគេមកនៅក្នុងសំណាក់ហ្នឹងហគឺរដ្ឋសារដែលចង់ឲ្យគេហ្នឹងកាត់បន្ថយការជឿចាប់របស់ត្រង់ចឹងឯងតែឡងញៀនហ្នឹងក៏បានឆ្លើយថាពិតជាអញ្ចឹងឯងអញ្ចឹងជីងហុងក៏បានសួរ គេក៏បានចោទជាជំនួយទៅជីងហុងវិញហ្នឹងថាតើជីងហុងមិនដឹកសំណាក់របស់គេអត់បើបសិនជាគេហ្នឹងមិនមែនជាសម្ដេចដែលមានរិទ្ធអំណាចឲ្យផ្ដោសេរីភាពឲ្យជីងហុងហ្នឹងធ្វើឲ្យតាមតេចចាត់នៅក្នុងរេតនីបានជីងហុងហ្នឹងគេក៏បានគិតក្នុងចិត្តຫາត្រឹមត្រូវឲ្យគេហ្នឹងក៏ទទួលបានផលប្រយោជន៍ពីលងយានដែរតែបន្ទាប់ពីគិតហើជីងហុងហ្នឹងគេក៏បានញញឹមដាក់អលងយានឲ្យក៏បានដាស់ចាច់យ៉ាងនេះប៉ុន្តែលងយានហ្នឹងក៏បានទៀងគេ វិញរបស់ជីងហុងហ្នឹងគេបានដឹងដោយព្រនាងវិនជាមួយនឹងព្រនាងអ៊ឺហ្វៃអ៊ីហីព្រនាងទាំងពីរនេះរបស់យើងហ្នឹងគេបាននិយាយគ្នាថាកាលពីមុនគេមិនអាចធ្វើបាតជីងហុងបានដោយសារតែជីងហុងហ្នឹងគេបានទៅរស់នៅនៅក្នុងសំណាក់របស់សម្ដេចឡុងយានតែពេលនេះគេបានត្រឡប់មកវិញហីអញ្ចឹងប្រហែលជាសម្ដេចឡុងយានហ្នឹងបានដេញគេចេញពីសំណាក់អញ្ចឹងទីឱកាសរបស់ពួកគេទាំងពីរដើម្បីធ្វើបាតជីងហុងហីកាត់មកឈោះទៀតមកព្រះលៀងតខ្លួនរបស់ជីងហុងហ្នឹង ផងនៅក្នុងសំណាក់របស់សម្ដេចលងយានណាឲ្យហ្វៃអ៊ីបានដឹងបន្ទាប់ទៅស្ដាប់រឿងរ៉ាវហើយព្រះនាងហ្វៃអ៊ីនឹងគេបានឲ្យថ្នាំមកកាចប់ទៅលីងអឺដើម្បីឲ្យលីងអឺនឹងដាក់ចូលក្នុងទឹកលប់មុខរបស់ព្រះនាងជីងហុងអញ្ចឹងបន្ទាប់មកលីងអឺនឹងគេក៏បានយកទឹកលប់មុខដែលមានសារជាតិថ្នាំនឹងគេយកមកឲ្យព្រះនាងជីងហុងយើងហ្នឹងហើយប៉ុន្តែលីងអឺគេបានស្ទាក់ស្ទើរអញ្ចឹងគេក៏បានប្រាប់ទៅថាទឹកលប់មុខនឹងគេក៏ក្រែងអញ្ចឹងគេទៅដូរទឹកវិញដោយលីងអឺគេមិនបាន និយាយតែដាក់ម្ដងទៀតក៏ប៉ុន្តែលីងអើគេក៏បានមកសារភាពប្រាប់ជីងហុងតាមត្រង់តែគេហ្នឹងគឺជាមនុស្សដែលមញ្ជូនមកពីព្រះនាង្វៃអ៊ីមកតាមដានព្រះនាងជីងហុងព្រះនាង្វៃអ៊ីគឺបានឲ្យគេហ្នឹងយកឋានមកដាក់ក្នុងទឹកលៀងមុខរបស់ព្រះនាងជីងហុងទៅបីជាគេអត់ដឹងថាឋានហ្នឹងជាឋានអីក៏ដោយប៉ុន្តែវាពិតជាមានផោប៉ះប៉ោហើយជីងហុងគេស្ដាប់ហើយគេក៏មិនបានថាខឹងឆ្លោតតោតទងដាក់អូលីងអើដែរព្រោះអ៊ីយ៍លីងអើបាននៅអត់ទឹកហ្នឹងយកចាក់ចោលបាត់អីហ្នឹងបានមិនបានឲ្យគេហ្នឹងប្រោសប្រាសហទឹកលប់មុខហ្នឹងណែលីងអើគេក៏បន្តនិយាយទៀតទៅថាគេមិនហ៊ានធ្វើអញ្ចឹង គឺបានធ្វើល្អដាក់គេរាប់ឆ្នាំមកហើយលីងអឺក៏បានបង្ហើយពីគេចាប់ថ្នាមកកចោលទៀតដែលព្រះនាង្វៃអ៊ីហ្នឹងបានឲ្យគេហើយលីងអឺក៏បានសុំតតចំពោះជីងហុងហើយជីងហុងក៏គេក៏បានយកទៅបិយអីដែរគេក៏បានប្រាប់ឲ្យលីងអឺហ្នឹងក៏ឲ្យបារម្ភគឺអាចនៅជាមួយនឹងគេបានគេនឹងការពីលីងអឺអីចឹងហ្នឹងជីងហុងគេក៏បានរអរឬព្រះនាង្វៃអ៊ីហើយព្រះនាង្វៃអ៊ីហ្នឹងគេក៏ពុកតរំឲ្យព្រះនាងវិនមើជីងហុងក៏ធម្មតាឃើញ្វៃអ៊ីភ្លាមគេក៏បានដាល់្វៃអ៊ីម្តងហើយ្វៃអ៊ីគេក៏បានសួរជីងហុងថាម៉េចក៏វាយគេអីចឹងគេក៏មិនបានធឹងអីទេជីងហុងគេក៏បានតបវិញថាអាយ៉ាតបបាននិយាយ ហើយគេមានខ្លួនអីហ្នឹងហើយគេក៏មិនត្រូវការហាត់ផលរួមគពផលតាំងអីដើម្បីវាយប្រនាងហ្នឹងគឺដោយសារតែប្រនាងហ្នឹងសាក់សាមនឹងត្រូវគេវាយចឹងហីនិយាយហើចਿੰងហុងគេក៏បានវាយប្រនាង្វៃអ៊ីហ្នឹងច្រើនណាស់ខ្លាំងមែនតើវាយខ្លះខ្លាំងណាប្រនាងមិននោះវិញខ្ញុំមើលតើឡើងស្រាលសាច់ពេលហ្នឹងឯងសម្ដេចឡងញៀនរបស់យើងក៏បានមកឃើញពីសកម្មភាពហ្នឹងដែរតែឡងញៀនហ្នឹងមិនលូកដៃទេព្រោះអីពេញចិត្តជាមួយនឹងចਿੰងហុងដែលវាយ្វៃអ៊ីចឹងហ្នឹងច អាចចਿੰងហងពេលតែបង្ខំចិត្តតែឲ្យវៃអ៊ីនឹងគេថ្នាំមកគ្របហើយលាបថ្នាំឲ្យគេលាបទាំងរវិភៈអើយពិបាកមើលខ្លាំងមែនតើវៃអ៊ីគេទ្រាំមិនបានគេក៏បានសន្លប់ទៅហើយដល់ពេលហ្នឹងឡងយាហ្នឹងគេក៏បានហូចដៃដើម្បីឲ្យចਿੰងហងហ្នឹងតាមដៃគេមកពន្តែចਿੰងហងគេក៏បានគិតក្នុងចិត្តថាដៃរបស់គេប្រឡាក់អញ្ចឹងប្រហែលជាអូយឡងយាហ្នឹងឯងមិនចូលចិត្តទេតែឡងយាហ្នឹងក៏បានចាប់ដៃគេឲ្យអូសដៃគេចេញពីកន្លែងហ្នឹង ជីងហុងដែរអោយជីងហុងឡើងត្រឡប់ទៅសំណាក់វិញលងយានគេថាគេក៏ត្រូវការជីងហុងហើយជីងហុងក៏ត្រូវការគេហេតុអីក៏ពួកគេទាំងពីរនាក់ហ្នឹងត្រូវនៅឆ្ងាយពីគ្នាដោយសារតែជន្ទទី3ជីងហុងគេក៏បានឆ្លើយតបថាគេបានរកឃើញពីវិធីសាស្ត្របរិដាសាឈាមហ្នឹងហីគេសុំទៅវេលាដើម្បីដោះស្រាយរឿងហ្នឹងណានៅពេលដែលគេដោះស្រាយហើយគេនឹងត្រឡប់ទៅសំណាក់វិញតែលងយានហ្នឹងដឹងថាជីងហុងអាចចេះចង់នៅវិញអញ្ចឹងគេក៏បានបង្ខំទៀតដែរប៉ុន្តែគេបានប្រាប់ជីង នឹងឲ្យរងចាំគេព្រោះអីគេត្រូវមានភារកិច្ចត្រូវធ្វើនៅឆ្ងាយមួយរយៈអញ្ចឹងបន្តមកជីងហុងគេក៏បានព្យាយាមស្រាវជ្រាវពីប្រភេទដំណាំដែលត្រូវផលិតយកមកផ្សំគ្នាដើម្បីជាបាជំនឿរបស់ឡុងយានហើយនៅពេលហ្នឹងអាមយារបស់យើងហ្នឹងក៏បានចូលមកអស់ដៃរបស់ជីងហុងឲ្យទៅជាមួយគេជាមិនតាន់ព្រោះអីគេមានរឿងចង់ឲ្យជីងហុងហ្នឹងជួយគេមកដល់ផ្ទះរិស័យមកកន្លែងអាមយារបស់យើងក៏បានព្រោះឈៀមដោយសារតែគេមានរបੂសហើយអញ្ចឹងជីងហុងគេក៏បានឲ្យអា ដងងាយជីងហុងក៏បានឲ្យអាមាត្យយានឹងចេញទៅក្រៅទៅចាំគេជាអ្នកព្យាបាលប៉ៅអឺនឹងជីងហុងគេក៏បានធ្វើការព្យាបាលប៉ៅអឺតែវិជាពេទ្យសម័យទំនើបរបស់គេហើយបន្ទាប់មកគេក៏បានធ្វើការរំលោភឲ្យអាមាត្យយាដែរព្រោះឲ្យអាមាត្យយាត្រូវរបួសហើយនៅពេលដែលជីងហុងនឹងអាមាត្យយាបានចេញមកនៅខាងក្រៅចឹងទៅក៏មានជូនឲ្យគេមកមួយក្រុមនឹងបានមកកាក់មុខពួកគេហើយអាមាត្យយាក៏បានឲ្យជីងហុងនឹងបတ်ភ្នែកទៅហើយរាប់ពី1ដល់10ចាំបើ បានសមណងល្អហើយដែលម៉ាក់យាបានຈັດការប៉ះនឹងតន់បន្ទាប់មកចិញ្ហុងគេក៏បានធ្វើការសម្ដែងក្នុងបន្ទប់របស់ប៉ៅអឺដើម្បីមើលថែប៉ៅអឺពេញមោយហ្អេដល់តែព្រឹកឡើងចឹងទៅប៉ៅអឺគេក៏បាននឹងខ្លួនមកដែរប៉ុន្តែនិយាយពីថាប៉ៅអឺនឹងហ្នឹងញញឹមសាហាវណាស់នៅពេលដែលចិញ្ហុងគាត់ចង់គ្រៀប៉ៅអឺនឹងឡើងប៉ៅអឺក៏បានច្រានគេចេញហើយក៏បានសួរថាចិញ្ហុងនឹងហ្នឹងជានរណាតែម៉ាក់យានឹងក៏បានប្រាប់ថាចិញ្ហុងនឹងហ្នឹងគឺជាគ្រូពេទ្យហើយប៉ៅអឺនឹងគាត់ក៏ យ៉ាងហ្នឹងមិញអត់ច្រើនទេក៏បានហៅជីហុងហ្នឹងឲ្យឈប់សិនគឺគេចង់ប្រាប់ថាតាណេតនងរបស់គេជាមួយនឹងអាម៉ាត់យាហ្នឹងគឺជីគូទៅដឹកនឹងគ្នាអេអាឌមីនចង់បញ្ជាក់តិចប៉ៅអឺហ្នឹងបានហៅអាម៉ាត់យាថាប៉ាយគើបានន័យថាបងប្រុសប៉ាយតែអាឌមីនគាត់ចង់ហៅឈ្មោះច្បាស់ច្រើនពេកខ្លាចវល់ចឹងហៅតែអាម៉ាត់យាបានហើយជីហុងគាត់គេមិនចាប់អារម្មណ៍អីទេប៉ៅអឺនិយាយទេគេក៏តែទទួលជ្រាបហើយគេក៏បានចាក់ចេញទៅតែប ជីងហុងគេបានបកស្រាយថាប៉ាអឺហ្នឹងគឺជាប្អូនចិរូលមួយរបស់គេហើយប៉ាអឺហ្នឹងធ្លាប់រងការវិយបរិຫານអញ្ចឹងហើយគេនិយាយរៀងរបៀបហារៀងចិលឹកបឺតតិចគេហើយជីងហុងគេបានស្ដាប់ហើយគេក៏មិនបានទៅប្រកាន់ជាមួយនឹងប៉ាអឺហ្នឹងឯដែរអញ្ចឹងហើយគេក៏បានសុំអាមាជຕະឡប់ទៅវិញហ្នឹងអញ្ចឹងកាលមកឈោះទៀតមកនៅពេលទៅយប់ឡើងជីងហុងគេក៏កំពុងតែអង្គុយអានសភៅហ្នឹងតែនិលការរបស់គេហ្នឹងឯឲ្យសញ្ញាទៀតឯងឲ្យជីងហុងហ្នឹងទៅ បន្តគេត្រូវឲ្យអង្គរៈរបស់គេនឹងហ្នឹងហ៎រៀបចាំមកតេស្តពួកឯងនៅឆ្ងាយយោអញ្ចឹងជីងហុងជាមួយនឹងអង្គរៈរបស់គេនឹងក៏បានបញៃបញ្ញាហ៎ហូតចូលដល់ក្នុងបន្ទប់ហ្នឹងក៏ប្រទេសឃើញថាអាមាត្យយាកំពុងតលៀតធ្នាមឲ្យប៉ៅអឺតែមើលទៅពីរនាក់ហ្នឹងដូចកំពុងលើធ្វើអីចឹងហើយប៉ៅអឺគេក៏បានថាឲ្យជីងហុងហ្នឹងមកចូលមកអចេះគូទ្វាអញ្ចឹងណាឡៃប៉ៅអឺនិយាយច្រើនពេកអញ្ចឹងក៏បានធោះឲ្យពេវលីរបស់ជី បើតាមផ្លូវហ្នឹងជីងហុងគេក៏បានដឹងខ្លួនវិញអញ្ចឹងជីងហុងក៏បានឲ្យអាមាត្យយាហ្នឹងដាក់គេចោលជីងហុងគេក៏បានសួរអាមាត្យយាហ្នឹងថាម៉េចក៏មិនលៀងរបុសតាមតែគេប្រាប់អញ្ចឹងទៅពេលហើយអាមាត្យយាហ្នឹងបានជាកើតថាជីងហុងហ្នឹងក៏ពងតែបារំពីគេតែប៉ុតទៅជីងហុងហ្នឹងបានរំសាយតែនិរការរបស់គេហ្នឹងឲ្យគេហ្នឹងមកពិនិត្យអាមាត្យយាតែអញ្ចឹងមិនគេសួរទៅយាងកាន់មកចូលទៀតមកយាងមកមើលព្រះនិងវឹងជាមួយនឹងព្រះនិង្វុនអ៊ូម្ដងតែព្រះនិងវឹងហ្នឹងក៏ពងតែទូពត់និយាយអក្រក់ពីជីងជីងហុងតែព្រះនិងវឹងហ្នឹងគេបាននិយាយថាព្រះនិងជីងហ បច្ចុប្បន្នហ្នឹងគឺមានផែនការច្បាស់លាស់មកចតហើយថែមទាំងមានវិជាចំណ ্লাই ទៀតនៅពេលដែលបានស្ដាប់ព្រះនាងវុនចាអូចឹងហើយព្រះនាង្វុនអ៊ូនឹងក៏បានសន្និដ្ឋានថាព្រះនាងជីងហុងរបស់យើងហ្នឹងឯងប្រហែលជាមានខ្មោចចូលឬមួយក៏គេហ្នឹងជីព្រៃបិសាចឯចឹងទៅគិតទៅព្រះនាងវុនយើងហ្នឹងបកាយប្រើគេមែនទេដែលសារតែ្វៃអ៊ីអស់អស់ផោប្រយ័ត្នស្មាប់គេចឹងគេក៏បានមកប្រើព្រះនាង្វុនអ៊ូម្ដងអញ្ចឹងបន្ទាប់មកពួកគេក៏បាននាំគ្នាមកអុកលុកជីងហុងដើម្បីកុំតែធ្វើការព្យាបាលអ្នកជំងឺព្រះនាង្វុនអ៊ូបានប្រើឲ្យគ្រូខ្មោចហ្នឹងបដិញខ្មោចចេញពីខ្លួនប្រាណរបស់ជីងហ ទៅប៉ែកប៉រៀងຝុនអ៊ូនោះក៏បានយកទឹកនោះយកតែចាក់កាមុខជីងហុងមកទៅហើយគេក៏បាននិយាយថាប៉រៀងជីងហុងនេះហ្នឹងគឺមិនមែនជាប៉រៀងជីងហុងពិតប្រាកដទេគឺនាងហ្នឹងឯងបានពាក់មុខคล้ายๆអីអញ្ចឹងអញ្ចឹងគេក៏បានឲ្យជីងហុងហ្នឹងឯងជូតអាគ្រឿងមេកអាប់ចេញពីមុខរបស់គេទៅឲ្យឃើញធៀបពុតរបស់ជីងហុងហ្នឹងព្រះបត្រាអ៊ីហុងហ្នឹងហ្នឹងក៏បានឲ្យជីងហុងហ្នឹងឯងជូតមុខដែរគឺបានហើយក िसा ដៃឲ្យគេជូតច គេសំណាងល្អអីនៅពេលហ្នឹងឡុងយៀនហ្នឹងគេក៏បានត្រឡប់មកវិញបំពេញកិច្ចការរបស់គេវិញហីហើយឡុងយៀនហ្នឹងក៏បានមកថាឲ្យព្រះបត្រាអ៊ីហឹងហ្នឹងថាបើមិនឯក៏អត់ចេះគ្រប់ចាស់ទុំរបស់ខ្លួនអញ្ចឹងពេលហ្នឹងឡុងយៀនហ្នឹងគេក៏មិនខ្លាចនឹងបង្ហាញពីសម្រាប់ពិតរបស់ជីងហុងដែរអញ្ចឹងគេក៏បានជូតជូតមុខឲ្យជីងហុងព្រះបត្រាអ៊ីហឹងហ្នឹងគាត់តែឃើញសម្រាប់ពិតរបស់ជីងហុងគេក៏បានថាហ្នឹងមិនเหมือนជីងហុងទេជីងហុង ជីងហុងក៏បានឆ្លើយតបទៅកាន់អ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាគឺមិនដដែលបានឃើញពីមុខមាត់បិទរបស់គេទេហេតុអីហ្នឹងពេលតែឃើញបែបតែឃើញបែបចោលគេថាហ្នឹងជាបិសាយទៅវិញតែហ្នឹងគឺជាមុខមាត់បិទរបស់គេដែលអត់មានលៀបអីអញ្ចឹងហើយអញ្ចឹងឡងយៀនហ្នឹងក៏បានឲ្យអង្គរៈរបស់គេហ្នឹងជូនព្រះនាងຝឹងអ៊ូទៅវិញវិញហើយមិនអោយព្រះនាងຝឹងអ៊ូហ្នឹងឈានជើងចូលសំណាក់របស់គេចំពោះព្រះបត្រាអ៊ីហឹងវិញពេលដែលដល់ខាងហ្នឹងគេជាសម្រាប់ប ទោះថាមកកោជីងហុងនឹងឯងចេះអវិជាអីចម្លាយចម្លែកម៉េចជីងហុងគេក៏បានឆ្លើយតបទាំងសង្វងទាំងស្រុករបស់គេហ្នឹងគឺមានរបស់របស់ប្រើប្រាស់និងរបៀបរបស់បែបហ្នឹងជីងហុងគេក៏បានបន្ថែមទៀតថារបៀបប្រព័ន្ធនៅស្រុកគេដែលគេពេញចិត្តជាងគេហ្នឹងគឺនៅពេលដែលមនុស្សប្រុសគេបានឆ្លឡាញរួមមកចាប់អារម្មណ៍នារីណាម្នាក់អញ្ចឹងគេត្រូវតែសារភាពប្រាប់នាងហើយនឹងសុំនាងព្រៀបការអីអញ្ចឹងហើយចំពោះការសុំព្រៀបការហ្នឹងគឺខាងប្រុសត្រូវលុតចង្កងដើម្បីសុំគេព្រៀបការហើយនឹងពាក់អញ្ជៀនសັນຍាឲ បាទអើឡុងយានហ្នឹងគេធ្វើការបងស៊ូបន្តមកខ្ញុំទានហ្នឹងទៅខែជីងហុងទៅគេខំរៀបចំ surprise ឡុងយានមានឯឡុងយានហ្នឹងក៏បាន surprise ជីងហុងដែរសំដាយឡុងយានរបស់យើងហ្នឹងគឺបានលុតជង្គង់សំរងជីងហុងរៀបការនៅខែក្រោយជីងហុងគាត់តបឲ្យគេឡើងឆ្ងល់ថាម៉េចបានអើឡុងយានហ្នឹងចេះអាចរៀបរបបអញ្ចឹងដែរតែប៉ុន្តែទៅខ្លួនឯងសោះហ្នឹងគេដាក់ប្រាប់គេតោះបែរឲ្យជីងហុងរបស់យើងក៏ប្រំទទួលការរៀបការហ្នឹងបន្ទាប់ពីការសំរៀបការ ជារបស់យើងនឹងហើយម្នាក់មួយទៀតនឹងអេដមីនណាក់ស្គាល់ឈ្មោះទេនរណាតែគេអាចណែនាំឈ្មោះហ្នឹងជីងហុងពេហ្នឹងក៏បានសួរអ្នកក្រុមគ្នាពីប៉ៅអឺថាប៉ៅអឺហ្នឹងមើលតើដូចចាប់អារម្មណ៍ជាមួយនឹងអាម៉ាជីខ្លាំងមែនតើហើយហើយគេចង់ដឹងហេអាម៉ាជីហ្នឹងចាប់អារម្មណ៍មួយពីពេហ្នឹងអើពេហ្នឹងឡងយាហ្នឹងក៏បានឆ្លើយតបថាអាម៉ាជីមានចាប់អារម្មណ៍ជាមួយនឹងប៉ៅអឺហ្នឹងទេជីងហុងគេឡើងឆ្ងល់មកក៏ត្រង់ដឹងអញ្ចឹងជីងហុងហ្នឹងសួរ ទាំងហ្នឹងអប៉ែកមោស្ទឹកឈុតកាហ ோம் ហ្នឹងក៏បានសួរជីងហុងថាជីងហុងហ្នឹងគិតយ៉ាងម៉េចចំពោះអាមាតយាហ្នឹងជីងហុងហ្នឹងកេះក៏បានឆ្លើយថាអាមាតយាមើលទៅរឹងមាំតួបីជីគេហ្នឹងពីការផ្ដាច់មួយកណ្ដោចអប៉ែកអាកាហ ோம் ហ្នឹងគ្រាលើសហើយគេឆ្លក់ទឹកមាត់ហ្មងមិនអើគ្រាឆ្លក់ទឹកមាត់មិនហីតើបើជីងហុងឲ្យនិយាយត្រង់ត្រង់ពេកហើយចំពោះគ្រូពេទ្យវិញហ្នឹងក៏បានសួរជីងហុងថាជីងហុងហ្នឹងគិតយ៉ាងម៉េចចំពោះអឺឡុង បើមើប៉ៅអឺបន្តិចណាប៉ៅអឺគេក៏ទទួលបានសបតមួយដែលនិយាយថាបងប្រុសប៉ៃរបស់គេហ្នឹងគឺត្រូវរៀបការនៅថ្ងៃស្អែកហើយទឹកមុខរបស់គេហ្នឹងឲ្យជិះមិនចង់ឲ្យបងប្រុសរបស់គេរៀបការបងប្រុសរបស់ប៉ៃអឺដែលជាអាមាយាហ្នឹងឲ្យរៀបការជាមួយអ្នកណាអេអាដមីនជឿថាអាដមីនអត់នរប្រាប់គាត់ក៏មានអ្នកទីដឹងថាជាអ្នកណាដែរបើមើជីងហុងបន្តិចណាគឺអ្នកអមរារបស់គេដែលមានជឿថាជីងអឺហ្នឹងក៏បានមកប្រាប់គេថាគ្រួងបណ្ដាការហើយនឹងសំលឹកអំពែកឈុតរបស់គេ គ្រឿងនឹងទៅវៀងហ្នឹងណាប៉ុន្តែខាងវៀងហ្នឹងគឺអត់ឲ្យយកអារូបរៀបការនឹងចូលទេអញ្ចឹងគេក៏បានយកមកឡើងវិញទៅតែប៉ុន្តែជីងហុងគេមានតែថាអីថាពួកអីល្ងិចនឹងគេត្រូវត្រឡប់ទៅវៀងទៅដែរហ្នឹងអញ្ចឹងចាំគេយករូបហ្នឹងទៅក៏បានដែរយើងត្រឡប់មកមើលនៅក្នុងវៀងបន្តិចណាដែរពេលនេះមហាស័យក៏បានថាឲ្យព្រះបត្រាទី2ព្រះបត្រាអ៊ីហុងហ្នឹងឯងថាកុំឲ្យព្រះបត្រាអ៊ីហុងហ្នឹងបាក់ពាន់ជាមួយនឹងជីងហុងអីពួកអីជីងហុង គេគេក៏ចមុនជីងហុងជឹងអាចបញ្ចុះលោកពូទី13ហ្នឹងឯងមិនអើរៀបការចមុនជីងហុងបានអត់អូអញ្ចឹងមានន័យថាព្រះបត្រាអ៊ីហុងយើងឯងក៏មុននស្អប់ជីងហុងសឹងអីហ្នឹងហើយឥឡូវមកផ្សលាញ់ជីងហុងមកមើលព្រះមេដាឲ្យបទានអង្គរការឯគេទៀតព្រោះតែអាដឹងថាមេដារបស់គេហ្នឹងឯងគិតយ៉ាងម៉េចយ៉ាងម៉ាទេបောက်មកមើលជីងហុងវិញជីងហុងគេក៏បានមកសួរអង្គរៈរបស់លងយៀនហ្នឹងថាលងយៀននៅឯ អង្គរៈរបស់យើងនឹងគេក៏អាចបានថាឲ្យពលនាងជីងហុងនឹងណាត្រឡប់តែវែងវិញណាតើអង្គឯងតែគឺគេនឹងជួយណំាទៅណាពួកអីគេត្រូវយាមពលនាងជីងហុងនៅយប់នឹងផងហើយបន្តមកជីងហុងគេក៏បានធ្វើណំាតាមផ្លូវណាពេលហ្នឹងគេក៏បានគួយគុនរបៀបហេតុតិទិភាពនៅក្នុងផ្សារណាតែក៏ប្រទះឃើញថាលងយាហ្នឹងគេកំពុងតែដើរតាមផ្លូវហ្នឹងដែរអញ្ចឹងគេក៏បានប្រៀបឲ្យអង្គរៈរបស់គេហ្នឹងឯងឆ្ពោះទៅហាងអាហារជីវចិន គេក៏បានមកជួបជាមួយនឹងប៉ៅអឺអញ្ចឹងខ្លိုင်ណឹងបញ្ជាក់បានថាលងយានជាមួយនឹងអាមាត្យាហ្នឹងគឺជាមនុស្សតែមួយទេអញ្ចឹងបាន admin គេមើលតាមវិភាគដបងមកឆ្ងល់ថាអាមាត្យាហ្នឹងមិនចេះតែសម្លឹងមុខជីងហុងដូចជារបៀបថាឡងឆ្លាញ់ជាមួយនឹងជីងហុងម៉េចចំពោះឡងយានហ្នឹងគេបានធ្វើលល្អដាក់ប៉ៅអឺគឺន័យថាគ្រួសាររបស់ប៉ៅអឺហ្នឹងបានស្លាប់បាត់បង់ជីវិតគឺន័យថាគេដាយហើយគេក៏បានសន្យាថាគេនឹងព្យាយាមស្វែងរកអ្នកដែលបានសម្រាប់គ្រួសាររបស់គេអ៊ីចឹងតែប៉ៅអឺហ្នឹងក៏បានសុំឲ្យឡងយានហ្នឹងក៏ឲ្យរៀបការនៅថ្ងៃស្អែកអីតែឡងយានហ្នឹងគេក៏បានឆ្លើយថាគេមិនអីធ្វើអ៊ីចឹងបានទេអញ្ចឹងប៉ៅអឺ បានយេថែមបើសិនជាលងយេនឹងណានៅតែចេះចង់រៀបការជាមួយនឹងពលរងកោឈូនឹងទៀតគេនឹងប្រាប់មនុស្សទូទាំងក្រុងអាចបានដឹងថាស្ដាច់ចំបានរបស់គេនឹងណាគឺជាអាមាតយេហើយគេនឹងប្រាប់ជីងហុងថាលងយេនឹងណាគឺបានបោកប្រាស់គេហើយយើអត់ដឹងថាលងយេនឹងគិតយ៉ាងណាតែចំពោះជីងហុងវិញគេក៏បានមកដល់ហាងបាយហើយក៏ប្រងសួរនាំពីលងយេប៉ុន្តែពេលហ្នឹងអង្គរៈរបស់គេក៏បានសួរកាត់មុខមុនអង្គរៈនឹងក៏បាននិយាយថាពួកគេក៏ប្រហែលតើរកសម្ដេចដែរមានឃើញ ប្រាប់ថាសម្ដេចគឺបានត្រឡប់ទៅវិញឯបន្តពីវិភាសាការងារហើយដែលជីងហុងគេក៏បានសង្ស័យអីដែរអញ្ចឹងគេក៏បានត្រឡប់ទៅវិញទៅបន្តមកលងយាននេះគេក៏កំពុងតែឈរគិតម្នាក់ឯងថាគេហ្នឹងមិនគួរណាកើកហក់ជីងហុងទៅពីដើមមកអញ្ចឹងតែគេគួរតែស្มาะត្រង់ជាមួយនឹងជីងហុងឯពេលហ្នឹងលោកគ្រូពេទ្យក៏បានមកជួបជាមួយនឹងលងយានហើយបានប្រាប់ថាមុនហ្នឹងព្រះនាងជីងហុងគឺបានម្រងគេតែលងយានហ្នឹងក៏បាននិយាយពីរឿងរ៉ាវដែល នឹងបានហើយបើសារនៅថ្ងៃស្អែកគេមិនអាយរីកាជាមួយនឹងជីងហុងបានណាគេមិនដឹងថាត្រូវឲ្យជីងហុងដល់ណាអភ័យទោសឲ្យគេបែបមួយទេលោកយានហ្នឹងគេក៏បានបន្ទោសខ្លួនឯងថាគេមិនគួរណាស់សុំជីងហុងឲ្យរៀបការលឿនពេកអញ្ចឹងតែគេគួរណាស់តែសុំនៅពេលដែរអលវិថាស្ថានភាពរបស់គេហ្នឹងមានលំនឹងសិនក៏ប៉ុន្តែនិយាយគ្នាសុកសុកហ្នឹងស្រាប់តែលើកសំឡេងជួងចេញពីរីជវេទៅពោះជីងហុងវិញគេក៏លើកសំឡេងចម្លាយនឹងដែរអញ្ចឹងគេក៏បាន អាចជួងនឹងដែរហើយសម្លេងជួងហ្នឹងហិមិនជួងធម្មតាទេបានន័យថាគឺមានគ្រួសាររាជជវងហ្នឹងបានស្លាប់ហើយអញ្ចឹងគេត្រូវកាន់ទុកទូទាំងនគរអីហ្នឹងព្រះបត្រាអ៊ីហឹងហ្នឹងដឹងខ្លួនហើយថាហ្នឹងគឺជាស្នាដៃរបស់មេដាគេដើម្បីបងអាកកុំអោយលងយាហ្នឹងរៀបអបិសាសជាមួយនឹងជីងហុងអញ្ចឹងគេមានឱកាសដើម្បីតាមញ៉ាយជីងហុងអីហ្នឹងតែចំពោះលងយានេះវិញគេក៏កំពុងតែបបាក់ចិត្តហើយគឺដោយសារតែមង្គលការរបស់គេត្រូវបានបាក់អាកព្រោះអីហើយតែមានស ងែมันអាចទៅពីแพធូតាមការសន្យាចំពោះជីងហុងបានអញ្ចឹងគេក៏បាននឹកឃើញរົດមករជីងហុងនៅក្នុងវែតែម្ដងហ្នឹងគេក៏បានសុំតោជីងហុងអញ្ចឹងណាតែជីងហុងគេថាអត់អីទេវាជារឿងចៃដនតែលងយាហ្នឹងក៏ថាមិនមែនចៃដនទេហើយចំពោះជីងហុងគេក៏បានគិតក្នុងចិត្តថាត្រូវហើយវាមិនអាចជារឿងចៃដនទេតែជីងហុងគេនៅតែញញឹមដាក់លងយាដល់និយាយថាវាមិនអីទេពួកគេទាំងពីរនាក់ហ្នឹងអាចរៀបការម្ដងទៀតនៅក្នុង6ខែក្រោយបានតា តែពូអាយកេះជឿច្រៀងលលងយានរបស់គេអញ្ចឹងហ្នឹងអញ្ចឹងពូគេទាំងពីរអ្នកក៏បានអោបគ្នាហើយចំពោះលងយានវិញគេក៏បានគឺក្នុងចិត្តថាជីងហុងហ្នឹងច្បាស់តែស្អប់គេនៅពេលដែលជីងហុងបានដឹងការពិតហ្នឹងយើងកាត់ឈុតបន្ទាប់ទៀតមកគឺជីងហុងជាមួយនឹងអាមាយារបស់យើងហ្នឹងក៏គំងតែត្រួតវិនិច្ឆ័យសាសសោបទៀតឯងតែចំពោះករណីហ្នឹងគឺដូចជាករណីមុនមុនហ្នឹងដែលគេបានជួបប្រទេសបានអញ្ចឹងអ្នកស្លាប់ទាំងអស់ហ្នឹងសុទ្ធតែត្រូវបានគេបង្ហ អាចវៃរកការពិតនៃរឿងក្តីនឹងបានណាគឺគេនឹងផ្ដោគ្របយ៉ាងដែរជីងហុងចង់បានហើយចំពោះពាក្យដែរអាមាត្យនិយាយថាផ្ដោគ្របយ៉ាងតាមតែជីងហុងចង់បាននឹងគឺដូចអ្វីដែលលងយានណាធ្លាប់និយាយជាមួយគេដែរដូច្នោះហជីងហុងមានអារម្មណ៍ថាមិនស្រួលចិត្តបណ្ដាឲ្យគេក៏បានប្រៀបឲ្យអង្គរៈរបស់គេនឹងទៅនាំលងយានមកជួបគេមកនៅពេលហ្នឹងឯងប៉ៅអើគេក៏បានដើរចូលមកដើម្បីនិយាយឲ្យអាមាត្យដែរតែគេបានយកពោតចំហុយដែលជាចំណៃរបស់អាមាត្យចូលចិត្ត អញ្ចឹងមកដែរហើយលងយានឹងលងយាខ្លែងខ្លាយហ្នឹងតែអញ្ចឹងជីងហុងក៏បានសុំឲ្យលងយាហ្នឹងជួយគេក្នុងការសើបអារឿងក្តីហ្នឹងព្រោះអីណែអ្នកដែលព្យាយាមធ្វើបាបលងយាហ្នឹងគឺគេនៅតែបន្តធ្វើអារឿងហ្នឹងទៀតដើម្បីមោះមកកាច់លងយាណាដល់បែរតែលងយាណាអូខេព្រមជួយហើយស្ងជីងហុងក៏បានមូលលងយាហ្នឹងឯងទទួលមកសំណាក់វិញអញ្ចឹងតាមផ្លូវទទួលទៅសំណាក់វិញហ្នឹងគឺជីងហុងក៏បានស្នើសុំឲ្យលងយាហ្នឹងបី បបះដើះវិញខ្លួនឯងក៏បានដែរអញ្ចឹងឡងយានខ្លាញ់ខ្លាយលើក៏បានបំខំចិត្តរបស់ជីងហុងទៅមកដល់សំណាក់វួយនឹងជីងហុងគេក៏បានសួរថាឡងយានថ្ងៃហ្នឹងមិនដូចជាចម្លែកម៉េតែឡងយានគេឆ្ងល់អីទៅគេចង់កိတ်ໄວហ៎គេក៏បានប្រាប់ថាគេជាប់មានការងារត្រូវធ្វើទៀតជីងហុងគេមិនអត់ចិត្តគេក៏បាននិយាយខ្ជិខ្ជួលដែរដាក់ឡងយានអីចឹងហ្នឹងគេថាឲ្យឡងយាននៅកំដរគេសិនទៅយប់ហ្នឹងព្រោះអីគេមានអារម្មណ៍ថាដូចជាមិន តោះឡងយានប៉ັດប្រកាសហើយឡងយានគេក៏បាននិយាយថាមិនអីទេប៉ុន្តែក៏ឲ្យមានលឺក្រៅទៀតណាមុននឹងនិយាយបន្តទៀតណាឡងយានគេសុំទៅផ្លាស់ប្ដូរកអាគេសិនក្រោយពេលផ្លាស់កអាហើយឡងយានគេក៏បានប្រាប់ឲ្យឡងយានខ្លាំងៗហ្នឹងណាមើលថែប៉ៅអឺផងព្រោះអីម៉ារយៈហ្នឹងគេអាចបានទៅមើលប៉ៅអឺទេអញ្ចឹងយើងស្គាល់ឡងយានខ្លាំងៗបន្តិចតើអបិហ្នឹងគឺជាអបិមួយដែលសៀកឈុតកាហលមកហើយអបិហ្នឹងមានឈ្មោះថាអ៊ូសួងបន្តមកអ៊ូសួងគេក៏បាន ក៏នឹងចឹងគេក៏បានចាញ់មែនប៉ុន្តែបានទឹកអីគេក៏បានបោមកវិញហើយគេប្រាក់បើថាមុននឹងគេចិញ្ចៀនរបស់បងប្រុសគេជាអ្នកបញ្ជាមកតែលើកនេះគេមកដល់ខ្លួនគេដល់ពីរនាក់ហ្នឹងអត់មាននិយាយសាច់ការអីទេអញ្ចឹងយើងមកមើលជីងហុងវិញណាជីងហុងក៏បានមកជួបជាមួយនឹងលោកមច្ឆាហោឪពួកអីលោកមច្ឆាហោហ្នឹងថាមានកាដូអីគេសម្រាប់យកទៅថ្វាយព្រះមហាសីនៅថ្ងៃស្អែកលោកមច្ឆាហោក៏បានណែនាំឲ្យជីងហុងហ្នឹងស្គាល់នារីម្នាក់ដែលមានឈ្មោះ គេឡើងភៀកផ្អាថាម៉េចយកដើមឈើទៅយកផ្ឆៃព្រះមហាស័យអញ្ចឹងឡងម្ចាស់ហွာក៏បាននិយាយថាដើមឈើហ្នឹងមិនមែនដើមឈើធម្មតាទេគឺជាដើមកាពេលរិត្រី99តងហើយឡងម្ចាស់ហွာហ្នឹងក៏បានរៀបចំមកនៅវិទ្យាធនឥលីជាមួយនឹងឈាមរបស់គេអញ្ចឹងណាពេលដែលស្អើអាធនហ្នឹងទៅលើដើមឈើហ្នឹងទៅក៏ធ្វើឲ្យដើមឈើហ្នឹងរិចផ្កាអញ្ចឹងឯងមកឈូទីតមកឡងយានកំពុងទៅប្រាប់ជីងហុងថានៅយុបហ បានរំឭកលួនឯងទេអ្វីដែលសំខាន់ណាគឺគេបារម្ភពីលងយានព្រោះអីនៅក្នុងការប្រកួតនេះហ្នឹងគឺជាយុបពេញបបថ្មីទៀតឯងលងយានណាគេក៏បានប្រាប់ជីងហុងថាមិនអីទេគឺដោយសារតែការប្រកួតនេះហ្នឹងចាប់មុនបេកដាធៀបពីមកបន្តទៅពេលនិយាយគ្នាហៅជីងហុងក៏ដើរទៅត្រូវទៅវាំងឯណាប៉ុន្តែមុនតើគេក៏បានអោបលងយានសិនយើងកាត់មកដល់វាំងហ្មងតើដែលជីងហុងនឹងគេក៏បាននិយាយជាមួយនឹងស្រាកောប៉ែពាន់ជាមួយនឹងការដាក់ឋានទៅលើ ក៏បានដល់ទៅប៉ុន្តែពេលហ្នឹងព្រះនិងវិញហ្នឹងក៏បានលួចមើពួកគេដែរអញ្ចឹងបន្តមកនេះគឺកាត់បណ្ដខាងក្នុងទៅដែលជាគណៈវិធិចម្រាស់ប្រជាជនរបស់ព្រះមហាសីទៅពេលហ្នឹងឡងយានហ្នឹងគេក៏បានចូលរួមទៅក្នុងគណៈវិធិហ្នឹងយុត់ក្រោយគេអញ្ចឹងណាអញ្ចឹងទៅព្រះអង្គក៏បានពីន័យគេហ្នឹងឯងឲ្យស ாய் ស្រាមកពេងសិនឡងយានហ្នឹងគេបានស ாய் ស្រាដល់មស្តិកស្ទើចំណាយមហាសីជាមួយនឹងព្រះអង្គវិញហ្នឹងទឹកមុខហ្នឹងដូចជាមានបញ្ហា បន្ទាប់មកក៏ដល់ប៉ែកតែគេហ្នឹងធ្វើការថ្លៃកដោទៅតាមមហាសិស្សយីហើយឲ្យអាដមីននឹងកាត់ចូលជីងហុងហ្មងតើតែជីងហុងហ្នឹងក៏បានលើកដើមឈើនឹងមកគាត់តែឃើញដើមឈើប៉និងវ៉ៃអ៊ីនោះក៏បានដៀលបណ្ដោយហ្មងតើថានគរឈូរបស់ជីងហុងហ្នឹងក្រៃក្រលខ្លាំងមែនបានប្រទីនដើមឈើអញ្ចឹងជីងហុងហ្នឹងបានប្រតាមមហាសិស្សថាអូដើមឈើមួយហ្នឹងគឺជាដើមឈើកម្រហើយនឹងមានដំណាយមែនតើបើសិនជាម្ចាស់វាអាចប្រាប់ឲ្យវានឹង របស់គាត់វិញគេទៅຫາចਿੰងហោហ្នឹងចាំបង្ហាញថាបើបសិនជាអាដាមឈើហ្នឹងអត់រីកការចាំបានន័យថាត្រង់ហ្នឹងมันសាកសំធ្វើជាមហាសិស្សមែនមហាសិស្សត្រង់ក៏បានចោះមកថាឲ្យអាដាមឈើហ្នឹងឲ្យវារីកការមកហើយនៅពេលហ្នឹងស្រាប់គាត់គេក៏បានចាក់អាទឹកធៀមហ្នឹងនៅលើដើមឈើហ្នឹងណាប៉ុន្តែវាបានធ្វើឲ្យអាដាមឈើហ្នឹងចេញផ្កាតែដរាសាតែពលនាងវឹងហ្នឹងគឺបានផ្លាស់ប្ដូរអាទឹកធ្នាមហ្នឹងហីទៅពេលចឹងទៅមហាស គេឡើងពេញដល់ហ្មងឯងចំណាយព្រះមហាសីឯងត្រង់ក៏បានខ្ញ៉ាដល់គិតหาចេញហុងដល់ហ្នឹងគឺចង់បាក់មុខត្រង់អីចឹងឯងក៏ប៉ុន្តែត្រង់បានតែខ្ញ៉ាអញ្ចឹងទេមនុស្សមិនចេញមកខាងក្រៅព្រោះអីខ្លាចបាក់មុខហ្នឹងឯងរីឲ្យឡងយានវិញហ្នឹងគឺគេមានអារម្មណ៍ថាជំងឺរបស់គេឯងកំពុងតែធ្វើទុកឡាងាយគឺដោយសារតែគេបានផឹកអាស្រាមុនហ្នឹងឯងអញ្ចឹងគេក៏បានសុំព្រះអង្គឯងទៀតទៅដំណាក់វិញក៏ប៉ុន្តែព្រះអង្គឯងបានហាមឡ ទោះថាត្រង់មានអីពោះតាំងគេបញ្ជាក់ថាគេហ្នឹងត្រូវបានដាសាឈាមព្រះមហាស័យក៏បានឆ្លើយតបថាសម្រាប់អ្នកដែលត្រូវបានដាសាឈាមហ្នឹងនៅយុបពេញបមម័យគឺពួកគេនឹងលោតចេញអាចសរសាយឈាមកហុំកហុំពេញខ្លួនជីងហុងលើតែមហាស័យដឹងអ៊ីចឹងគេក៏បានកាន់ដៃរបស់ឡុងយៀនជាពួកអីដើម្បីផ្ដល់ថាមពលឲ្យឡុងយៀនតែព្រះមហាស័យក៏បានឲ្យឡុងយៀនហ្នឹងគឺដោះកអាវរបស់គេចេញដើម្បីបញ្ជាក់ពីការពិតអញ្ចឹងឡុងយៀនហ្នឹងគេក៏បានដោះស្និទ្ធពែរបស់គេហ្នឹងឲ្យព្រះអង្គនឹងមហាស័យមើលហ្មងទៅគឺគេហ្នឹងអត់មានត្រូវបានដាសាឈាមអីទេព្រះអង្គនឹងព្រះមហាស័យក៏ឃើញ ថ្ងៃធំធំដល់ផ្សារឡុងយានណាអត់មានចេញសរសៃក្រហមពេញខ្លួនចេះហងគេក៏បានធ្វើការបកស្រ াই ប្រាប់អ្នកទាំងអស់គ្នាហ្មងតើថាផ្សារឡុងយានណាមិនបានជាអ្នកសម្រាប់មឺនុរបស់យុធៀមទេគឺមានអ្នកផ្សេងធ្វើសកម្មភាពហ្នឹងដើម្បីចောက်ប្រកាន់ផ្សារឡុងយានចេះហងគេក៏បានបញ្ជាក់តាមធានធានចំពោះគហេតកហ្នឹងគឺពួកគេបានប្រើប្រាស់មកជុល៣គ្រាប់ដើម្បីធ្វើការសម្រាប់ជនរងគ្រោះមករួមទាំងគហេតកហ្នឹងពួកគេក៏បានចាប់បានអញ្ចឹងអាម៉ាត់យៀរคล้ายๆណាអាម៉ាត់យៀរคล តែជិះអ្នកសម្រាប់មនុស្សពិតមែនបន្តពីដឹងរឿងហេតុហើយឡុងយាហ្នឹងក៏បានសូមព្រះអង្គចាក់ចាញ់ពីកម្មវិធីហ្នឹងមកទៅប៉ុន្តែមុនទៅគឺគេសម្រាប់ព្រះអង្គឡើងមកឆ្ងាញ់ដែរហ្នឹងតែពេលមកដល់សំ내វិញជំងឺរបស់ឡុងយាហ្នឹងឯងធ្វើຕົកខ្លាំងមែនតើហើយជីងហុងគេក៏បានគិតក្នុងចិត្តថាគេត្រូវតែព្យាយាមហោះថ្នាក់ឋានមិនសាបបាយបាទចំណែកព្រះអង្គនេះវិញក៏បានកំពុងតែខ្ញាល់ខ្លាំងហើយដែលសារតែត្រង់អាចឃើញថាឡុងយាហ្នឹងត្រូវបណ្ដាសាជាមិនឯទេតែ ហើយស ਾਇ ឯកបងសង្ស័យថាឡុងយានហ្នឹងឯងអាចនឹងមានអវយវិទិសាអីដើម្បីកាត់បន្ថយការឈឺចាប់របស់គេមកមើលព្រះបត្រាអ៊ីហឹងបន្តិចឯងនិយាយពីថាត្រង់ហ្នឹងក៏ពងតើកាត់ទុកខ្លាំងមែនទែនបានផឹកស្រវឹងឯងចឹងហើយពេលហ្នឹងព្រានងើវឹងក៏បានមកយូយងត្រង់ហ្នឹងឯងឲ្យធ្វើការបាយបាក់ឡុងយានជាមួយនឹងជីងអព្រានងើវឹងក៏បានស្បត្រង់ពីផែនការតែត្រូវធ្វើបន្តិចទៀតយើងនឹងដឹងថាជាផែនការអីឯណាបន្ទាប់មកព្រះបត្រាអ៊ីហឹងក៏បានដាស់ធ្វើជាបាសជាមួយនឹងជីងអហើយក៏បានធ្វើឲ្យកពុបឯចំណ័យនៅក្នុងដៃរបស់ត្រង់នោះជីងអគ្នាភ័យឡងយោក៏បានធ្វើការសុំតទៅតាមព្រះបត្រាអ៊ីហឹងអ៊ីចឹងក៏មិនតែ បត្រាអ៊ីហឹងក៏បានធ្វើជាមិនយល់ទៅបិជិងអើហើយនិយាយថាបងអែមរបស់ទ្រុងហ្នឹងឯងគួរឲ្យស្ដាយខ្លាំងមែនទែនតែមិនទាន់បានសាយបន្តិចផងក៏បានកពុបអ ó អញ្ចឹងទៅជីងអើក៏បានថាគេសុំព្រះបត្រាហ្នឹងអនុញ្ញាតឲ្យខ្លួនគេហ្នឹងឯងធ្វើបងអែមថ្មីឆ្វាយព្រះបត្រាអញ្ចឹងបន្ទាប់ពីជីងអើបានធ្វើបងអែមហើយព្រះបត្រាអ៊ីហឹងក៏បានសរសើរថាបងអែមរបស់ជីងអើហ្នឹងឆ្ងាញ់ឯចឹងព្រះបត្រាអ៊ីហឹងហ្នឹងក៏បានដោះសៀសសក់ឲ្យជីងអើទៀតនិយាយទៅរបៀបヘアចង់យកចិត្តជីងអើហ្នឹងហ្មងក្រោយមកទៀតជីងអើហ្នឹងឯងចេះតែមកបម្រើព្រះបត្រាអ៊ីហឹងរហូតថ្ងៃមួយជី ត្រៃអ៊ីហងគឺគេបានមកប្របូរជីងហងហើយដើម្បីទៅអើដែរកំសានៅផ្សារនៅពេលយប់ហើយដែរជីងហងនឹងគេក៏ចាប់អារម្មណ៍ដែរអ៊ីចឹងគេក៏ចង់ថាប្របូរឡងយានទៅនេះប៉ុន្តែជីងអើហាមិនឲ្យប្របូរឡងយានទេព្រោះអីសម្ដេចឡងយាននោះគឺអត់ចូលចិត្តភាពអ៊ូអរអីចឹងហើយអ៊ីចឹងទៅជីងហងគេក៏អូខេជាមួយទៅពេលដែលនៅផ្សារហ្នឹងជីងហងគឺថាស្រួលចិត្តខ្លាំងមែនទែនហើយលីងអើអូជីងអើហ្នឹងក៏បានអូដាក់ជីងហងហ្នឹងមកកាត់កលែងមួយពេលហ្នឹងអាស្អីគេប套ពីលើហ្នឹងក៏បានធ្លាក់ត្រូវជីងហងក៏បានធ្វើឲ្យជីងហងស្លាប់អ៊ីចឹងទៅព្រះមត្រៃអ៊ីហងហ្នឹងក៏បានបីជីងហងហ្នឹងឯងមក តែរបស់ត្រង់តែជីងហុងគេរៀងស្លាប់យូរចឹងទៅពេតលួងក៏បានធ្វើការផលិតទៅលើជីងហុងហ្នឹងប៉ុន្តែវាមិនអីទេចំពោះព្រះបត្រាអ៊ីហុងវិញហ្នឹងគឺថាចិត្តស្ល렁ខ្លាំងមែនទែនដល់ឃើញជីងហុងស្លាប់យូរពេកចំណែកបងនាងវឿននោះវិញក៏បាននិយាយលួងលោមព្រះបត្រាអ៊ីហុងថាជីងហុងជាមួយនឹងឡុងយាណាគឺពួកគេទាំងពីរនៅតែជំហានចុងក្រោយទៀតពួកគេនឹងបានរៀបការជាមួយគ្នាដែលបងនាងវឿនហ្នឹងគេមិនចង់និយាយចំៗទេប៉ុន្តែគ្រាន់តែគេថាពីរនាក់ហ្នឹងនៅតែជំហានចុងក្រោយបានរៀបការជាមួយគ្នាចឹងហ្នឹងទៅនិយាយឲ្យគេក៏បានច្បាស់ចាញ់ហើយຕົកឲ្យព្រះបត្រាអ៊ីហុងហ្នឹងក៏តែប្រម្នាក់ឯង ថាត្រូវធ្វើបែបមកព្រះបត្រាអ៊ីហឹងក៏បានគិតពីចម្រៀងចុងក្រោយបើមិនជីគេនឹងណាជាអ្នកសម្រាប់ចម្រៀងចុងក្រោយដល់ខ្លួនឯងជីងហុងនឹងខ្លាចជារបស់គេអញ្ចឹងហើយព្រះបត្រាអ៊ីហឹងក៏បានសម្ដែងចិត្តថាធ្វើអញ្ចឹងហ្មងតែក៏ប៉ុន្តែស្រាប់តែពេលហ្នឹងជីងហុងគេបានភ្ញាក់ដឹងខ្លួនឡើងវិញហើយមើលលីងអស់តែត្រូវជាភីលៀងរបស់ជីងហុងម្នាក់ទៀតនេះគេបានរត់មកប្រាប់លងញៀនឲ្យថាបន្ទាងជីងហុងគឺត្រូវបានចាប់ខ្លួនដោយព្រះបត្រាអ៊ីហឹងហើយតែជីងហុងនេះវិញគេ គេក៏បានចាប់បង្ខំជីងហុងក៏ប៉ុន្តែជីងហុងហ្នឹងគឺគេមានឋានៈពេទ្យចាក់នឹងដែរជាងគេក៏បានចាក់ឲ្យអ៊ីហុងហ្នឹងហ่ะសឡប់ទៅហ្នឹងមកទៅបើតោះឡងយានហ្នឹងគេក៏បានមកដល់ល្មមប៉ុន្តែតែឲ្យអីអញ្ចឹងហ่ะអញ្ចឹងទៅឡងយានហ្នឹងគេក៏បានជូនជីងហុងហ្នឹងមកសំណាក់វិញឡងយានហ្នឹងគេក៏បាននៅកំណត់ជីងហុងរហូតដល់ជីងហុងហ្នឹងឯងបានគេងលក់តែហើយគេក៏បានមកសួរអង្គរៈរបស់គេថាអ្នកណាជាអ្នកធ្វើរឿងហ្នឹងឯង ឯម៉ែអត់ប៉ុន្តែគេសូមឲ្យកូនរបស់គេនឹងឯបានកាត់មកសិនអញ្ចឹងបានណេថាជីងអើគឺមានកូនជាមួយនឹងព្រះបត្រាអ៊ីហឹងមកដែរជីងហឹងគេក៏បានប្រាប់ឲ្យជីងអើនឹងនិយាយពីតួកំហុសរបស់គេមកបើមិនជាជីងអើនឹងឯសារភាពមកគឺគេអាចនឹងលើកលែងតួឲ្យអញ្ចឹងជីងអើគេក៏បានប្រាប់ថាគេមិនដឹងពីកូនម្ដងពលដែររបស់ព្រះបត្រាទី2ទេគ្រាន់តែព្រះបត្រាទី2នឹងឯបានប្រាប់ឲ្យគេនឹងនាំប្រណីងជីងហឹងមកផ្សែដើម្បីបំផ្លាញការរៀបអបិស័យទេជីងហ ខុងចំនួន1ឡុងយានណាពួកគេទាំងពីរអ្នកក៏បានមកផឹកស្រាជាមួយគ្នាទៀតហីតែជីងហុងគេក៏បានប្រាប់ឡុងយានថានៅពិភពរបស់គេគឺមនុស្សទាំងអស់មានសិទ្ធិស្មើគ្នាអីចឹងណាចង់ធ្វើអីក៏បានដែរហើយគេក៏ពត់ជាមិនចេះចាត់ការឆ្លងទៅវិលលៀនចឹងសោះពួកអីគេត្រូវជួបអារឿងហេតុដែលវាថាឈឺក្បាលច្រើនខ្លាំងមែនតើឡុងយានណាគេស្តាប់ការរាយរ៉ាវរបស់ជីងហុងប៉ុន្តែគេមិនបានតឲ្យមួយម៉ាត់ទេឥឡូវយើងមើលអ៊ូសួងម្ដងណាដែលអ៊ូសួងឥឡូវ បន្តពីញ៉ាំហើយចឹងទៅប៉ៅអើហើយនឹងអ៊ូសងគេក៏បានដាល់តាមផ្លូវប៉ុន្តែអ៊ូសងហាក់ដាល់ចិត្តប៉ៅអើទេបានត្រឹមតែដាល់ពីក្រោយចឹងហើយណាប៉ៅអើស្បថតែងាកមកសួរថាអ៊ូសងហ្នឹងចូលចិត្តគេមែនអ៊ូសងងាគ្នាគ្នីមានតបមានឆ្លើយណាប៉ុន្តែសម្រាប់ទៅពួកគេទាំងពីរនាក់ហ្នឹងគឺបានតេកតងគ្នាហីអញ្ចឹងបន្តមកពួកគេក៏បានមកជួបជាមួយនឹងអាមាត្យាដែលត្រូវជាលងយានរបស់យើងហ្នឹងដើម្បីប្រាប់ថាពួកគេទាំងពីរនាក់ហ្នឹងបានតេកតងគ្នាហីបន្តពីលងយានបានដល់ថាពួកគេទាំងពីរនាក់តេ ទៅទៅទៅឧសជាមួយនឹងប៉ែអើបានចាក់ចែងទៅឡុងយានគេក៏បានប្រាប់ឲ្យម្នាក់ដែលលឹបលោហ្នឹងឯងបង្ខំខ្លួនមកហើយម្នាក់ហ្នឹងគឺជាលងម្ចាស់ហွာហ្នឹងឯងឡុងយានហ្នឹងគេក៏បានសួរលងម្ចាស់ហွာហ្នឹងថាមកលេងគុកហ្នឹងធ្វើអីឬមួយក៏ចង់ដេកគុកហ្នឹងលងម្ចាស់ហွာក៏បានឆ្លើយថាមិនអញ្ចឹងទេគឺគេមានរឿងមួយដែលគួរឲ្យចាប់អារម្មណ៍គេចង់មកចែករំលែកជាមួយតែលងម្ចាស់ហွာហ្នឹងក៏បានសួរទៅឡុងយានថាតើគេគួរតែហៅឡុង ហើយហ وار ងកជិរិទ្ធទីទៀតនេះដែលគេតែគេប្រាប់ជីងហុងថាជីបងប្រុសហ្នឹងអាចជីបងប្រុសប៉ិបប្រកាសមែនឡងម្ចាស់ហွာហ្នឹងគេមកហ្នឹងគឺគេចង់ឲ្យឡងញៀនរបស់យើងហ្នឹងកុំរៀបការជាមួយនឹងជីងហុងអីដល់លែងបងអូនស្រីរបស់គេឲ្យកុំនិយាយងាយជាមួយនឹងបងអូនស្រីរបស់គេអីអញ្ចឹងដែរឡងម្ចាស់ហွာប្រៀបឡងញៀនឲ្យដល់លែងជីងហុងអញ្ចឹងគឺតែសាតែគេគិតថាឡងញៀនរបស់យើងហ្នឹងគឺមិនបានផ្សលាញ់ជីងហុងណា nga kay ban nyei tha nang dos leng jing hong te pantae ke ban nyei kamriem te kan long machai ho nang veng te bosan chi long machai ho nang meun kamnat akra te leu jing hong ngan chang nga ke ko mon lek len tou oi long machai ho nang dae ka nyei khnie robos puok ke yeu keu meun tae pan nang ai yeung mo meur jing er voing dae jing er ke ko ban ma ro preap botra ti pi pantae angkare robos preap botra ti pi yeu keu meun oi keu chou veng yeu tae pe a klay teu chang nga ke ko ban talop mohol jing hong ko pantae yeu keu angkare robos long yean at oi keu chou yeu chou lang chou lang cheung teu keu ko ban talop mo lut chong kong mok damnak robos preap botra ti pi dae ko pantae ទៅពេលណាពេលនាងវឿនហ្នឹងក៏បានដកកាត់អញ្ចឹងពេលនាងវឿនហ្នឹងក៏បានមកធ្វើជានិយាយល្អជាមួយគេហើយនឹងបានផ្ដោតកន្លែងឲ្យគេស្អាតនៅអញ្ចឹងឯងពេលនាងវឿនហ្នឹងគឺមានផែនការអាក្រក់នៅក្នុងការប្រើប្រាស់ជីងអឺបន្ទាប់មកពេលនាងវឿនហ្នឹងក៏បានឲ្យពីលៀងរបស់គេហ្នឹងយកកដោយកមកឲ្យជីងហុងហើយកដោហ្នឹងតែដំបូងជីងហុងគេអត់ចង់ទទួលទេប៉ុន្តែដោយសារតែពីលៀងហ្នឹងបានប្រាប់ថាបើមិនជាជីងហុងអត់ទទួលអញ្ចឹងគេអត់មានជីវិតទេ ជីងអឺគឺបានបោកប្រាស់គេចឹងគេអត់មានអីពាក់ព័ន្ធជាមួយនឹងជីងអឺនឹងទេពីលៀងរបស់ពនិងវុនហ្នឹងក៏បានប្រាប់ជីងខុងថាបើសិនជាពនិងជីងហុងហ្នឹងអាចទ្រឡប់ទៅវាងទេគឺពនិងវុនហ្នឹងនឹងផ្ញាមរៀមដៃអឺផ្ញាកដោមកោះហោះថ្ងៃបេះហើជីងខុងហ្នឹងគេក៏បានខឹងចឹងគេក៏បានដកដាររបស់អង្គរៈរបស់គេហ្នឹងថែទៅពនិងវុនណាស់ដើម្បីដោះស្រាយរឿងហ្នឹងជាមួយគ្នាហើយលោកមច្ឆាហ្នឹងហ្នឹងគេក៏បានប្រះឲូនចាស់របស់គេដែលមិនជួញហាសសៗហ្នឹងទៅជួញដំណឹងលងយានឲ្យទៅរៀបច្រវាំងជាបន្តតែតាមផ្លូវនេះគ្រូពេទ្យរួមជាមួយនឹងម녀ផ្សេងទៀតក៏បានហាមជីងខុងក៏ហាក់កំពុងឲ្យចិត្តស្ល និយាយថាជាហឹងនឹងឯតួថ្មីច្រានខ្លាំងមែនទែនសំបីទៅពីរអ្នកហ្នឹងមុខស្នាមគ្នាអត់ដឹងថាមួយណាពេតមិនពេតទេឥឡូវហ្នឹងបន្ទាប់មកជីងហុងគេក៏បានមកជួបជាមួយនឹងជីងអើដែលជីងអើគឺត្រូវបានព្រះនាងវិនហ្នឹងឯងវាយធ្វើបាបឱ្យចងឈួលនិងអាក្រក់មើលខ្លាំងមែនទែនជីងអើគេសោះតែដងហាមចងក្រាយហើយគេក៏បានបដិបដាមឱ្យជីងហុងហ្នឹងឯងជួយជីវិតកូនរបស់គេប៉ុន្តែជួយអីការទេបើមិនដាច់ស្លាប់បាត់អីនោះបន្ទាប់មកជីងហុងគេខឹងខ្លាំងមែនទែនគេក៏បានមករោព្រះនាងវិនដែលគេបានសួរថាហេតុអីក៏ព្រះនាងវិនហ្នឹងសម្រាប់ជីងអើដល់ព្រះនាងវិនហ្នឹងឯងបានឆ្លើយតបទាំងឌឺ ជីងអឺចង្ការពួកអៃជីងអឺជាស្រីបំរើតែឲ្យមានកូនជាមួយនឹងប្រែបត្រាអ៊ីហឹងអញ្ចឹងគិតថាប្រែបត្រាហ្នឹងនឹងទុកកូនហ្នឹងមែនគេគ្រាន់តែសម្រាប់ម្ដងដើម្បីបញ្ជូនជីងអឺហ្នឹងទៅកន្លែងស្អាតសមនឹងគេតាជីងហឹងហ្នឹងអាចព្រមស្បល់លែងបានទៀតគេក៏បានចេះថាក់តាដែលពលៀងវិនហ្នឹងបានកានហ្នឹងទៅលើមុខរបស់ពលៀងវិនហើយជីងហឹងហ្នឹងគេក៏បានដកកន្ត្រៃថាចាក់ពលៀងវិនប៉ុន្តែពេលហ្នឹងឡុងយិនក៏បានមកហាមគេតែគ្រាន់តែឡុងយិន ដល់ឡងយានហែមចង់ថាព្រោះអីបើសិនជាជីងហុងនឹងសម្រាប់ព្រះវិនណារឿងរ៉ាវច្បាស់ជីវែងឆ្ងាយជាងនឹងហ្នឹងឯងចឹងឡងយានហ្នឹងគេក៏បានណ้อมជីងហុងទៅទទួលសណាក់វិញដែលគេមិនខ្វល់ពីព្រះវិនអីនឹងទេចឹងបន្តមកជីងហុងហ្នឹងគេក៏បានឈលនិយាយជាមួយនឹងឡងយានទៀតឯងដែលជីងហុងហ្នឹងគេបានបន្តខ្លួនឯងខ្លាំងមែនតើដោយសារតើគេហ្នឹងមិនអាចមានសមត្ថភាពជួជីងអឺបានហើយគេក៏មិនគួរណាបញ្ជូនជីងអឺនឹងហ្នឹងឯងតែឲ្យប្រើបត្រាទី ហនតាយ៉ាប្រែមហាស័យឯងកំពុងតែសរសើរព្រានវឿនដែលព្រានវឿនហ្នឹងឯងធ្វើការងារបានល្អហើយទ្រងហ្នឹងក៏បាននិយាយថាព្រានវឿនហ្នឹងឯងនឹងទទួលបានអវ័យគ្រប់យ៉ាងឯនៅពេលដែលធ្វើរឿងរ៉ាវហ្នឹងហើយប៉ម៉ឺជីងហុងវិញដែរឡងហ្នឹងឯងជីងហុងគេកំពុងតែកេងលុយអញ្ចឹងឡងយានហ្នឹងក៏បានចូលមកមើលគេឡងយានហ្នឹងគេក៏បានថាបជីងហុងឲ្យគេនិយាយថាកុំអោយជីងហុងហ្នឹងចាក់ចាច់ពីគេអីសោះនៅកន្លែងហ្នឹងឯងមានតែប៉ុណ្្នឹងទេ បានធ្វើការបង្ចុកបង្អែមហ្នឹងទៅការជីងហុងតែគ្រាន់តែជីងហុងហ្នឹងញ៉ាំមកតែនៅពេលហ្នឹងអង្គរារបស់គេក៏បានមករីកាថាសេនានៅរាជវាំងហ្នឹងគឺបានសម្រាប់ចូលដំណាក់របស់ពួកគេអញ្ចឹងយើងមកមើលខាងក្រៅវិញដេសនាវាំងហ្នឹងគឺមៅហ្នឹងដើម្បីចាប់ខ្លួនបរិញ្ញជីងហុងរបស់យើងហើយបរិញ្ញជីងហុងហ្នឹងគេគឺបានតែធ្វើបារិញ្ញវិនអញ្ចឹងគេលើកខិតផលថាបរិញ្ញជីងហុងហ្នឹងបានធ្វើខុសច្បាប់នគរសាងរបស់គេហ្នឹងហើយបើមិនជានគរសាងរបស់ បានការជាចម្ងល់ថាហេតុអីក៏នគររបស់ពលៀងវឹងហ្នឹងដឹងនឹងរឿងរ៉ាវហ្នឹងលឿមែនពួកអីនគរហ្នឹងនៅឆ្ងាយពីនគរសាងសឹងអីហ្នឹងសំឡេងឡងយៀនជាមួយនឹងជីងហុងគេក៏បានមកដល់ដែរតែនៅពេលដែលឡងយៀនមកដល់ចឹងទៅឡងយៀនគេក៏បានប្រាប់ទៅកាន់សេនាវាំងថាគឺគេបានផ្ដាល់ចម្លើយមួយដើម្បីសាកសួរសម្រាប់រឿងហ្នឹងប៉ុន្តែមិនមែនឥឡូវទេគឺនៅពេលក្រៅចឹងសេនាវាំងក៏អាចមាននូវរោរឿងអីដែរពួកគេក៏បានត្រឡប់ទៅវិញចំពោះរឿងហ្នឹងឡងយៀនគេក៏អត់បានស្ដីបន្ទោសឲជីងហុងដែរគឺគេបានប្រាប់ឲជីងហុងហ្នឹងទៅស្ងប់ទៅហើយស្ងប់ជីងហុងវិញដល់រឿងរ៉ាវក៏ប៉ុន្តែញ៉េញ៉ៃ តើគេត្រូវតាព្យាយាមផ្ស ाम អាឆ្នាំហ្នឹងដើម្បីព្យាបាលមនាសារបស់ឡងយានឯបានបន្ទាប់មកជីងហុងគេក៏បានមកគុកដើម្បីរកអាមាត្យាប៉ុន្តែគឺអ្នកយាមគុកហ្នឹងក៏បានប្រាប់ថាអាមាត្យាគឺបានទៅខាងក្រៅជាប់ភេរកិច្ចហីតទៅឯងទៅជីងហុងគេក៏បានដារទៅពេញគុកហ្នឹងទៅចេះដារចោលដារឡើងក៏មកប្រទេសឃើញកលឹះយូនមកកន្លែងហើយជីងហុងហ្នឹងក៏ចង់ដឹងទីអញ្ចឹងគេក៏បានបើកកលឹះយូនហ្នឹងឯងដើម្បីចូលមកខាងក្នុងទៅដែលនៅខាងក្នុងហ្នឹងគឺមាន បួនសិនហើយអ្នកបានចូលមកក្នុងបន្ទុកកលឺយលនឹងហ្នឹងគឺជាឡងយានជាមួយនឹងអ៊ូសួងហើយពួកគេកំពុងតែសន្ទនាគ្នាពាក់ព័ន្ធជាមួយនឹងអារឿងរបស់ជីងហុងហ្នឹងតែឡងយានហ្នឹងគេត្រូវចេញទៅខាងក្រៅដើម្បីស elv ការរឿងហ្នឹងហើយចំពោះអ៊ូសួងវិញគឺត្រូវតែដើរតួណាជាយា f5 គឺអាមាជយារបស់យើងហ្នឹងឯងដើរតួឲ្យបានល្អពួកអីបើមិនជាមានអាមាជយានៅហ្នឹងអត់មានអាគេហ៊ានធ្វើអីទេនៅពេលហ្នឹងហ្នឹងដឹងតែរឿង11មិញទេងុំដឹងអារឿងរ ចំណុចក្នុងព្រះមហាក្សត្រដែលការប្រឆាំងហ្នឹងគឺក្នុងក ोम ម្ដងឲ្យពួកត្រង់ហ្នឹងឯងសំទាស់ជាមួយនឹងការៀបការរបស់គេហ្នឹងក៏ប៉ុន្តែឡងយានក៏បាននិយាយថាបន្តពីគេត្រឡប់មកវិញគេនឹងសារភាពគ្រប់យ៉ាងប្រាប់ជីងហុងហើយអ៊ូស៊ួនក៏បានប្រាប់ថាសំឡេងឡងយានគួរតែ credible ច្បាស់សិនទៅពួកអីនៅពេលដែលប្រាប់ការពិតហើយខ្លាចជីងហុងតែតัวនៅរឿងហ្នឹងអត់បានហើយអ៊ីចឹងឡងយានគឺថាចាំពេលហ្នឹងចាំនិយាយគ្នាទៀតក៏បានពួកអីគេប្រញាប់ទៅធ្វើរឿងមួយនៅខាងក្រៅសិនតែអ៊ីចឹងពួកគេទាំងពីរនេះក៏បានធ្វើការតបតែងគ្នាឡងយានបានតែងខ្លួនធ្វើជាម្ចាស់យាហើយអ៊ូស៊ួនគេក៏បានតែងខ្លួនធ្វើជាឡងយានហើយការដែលឡងយាន និយាយមួយនឹងថាឲ្យអ៊ូសောណាតែងខ្លួនធ្វើជាអាមាត្យាហ្នឹងគឺនៅពេលដែលបន្តិចទៀតមិនគេធ្វើការតែងខ្លួនចំនួនអាមាត្យាមូរិយាដោយសារតែចេះបន្តិចទៀតហ្នឹងឯងរបស់យើងហ្នឹងឯងនឹងចេញទៅច្បိုင်းជាមួយនឹងនគររបស់បរាជវិនណាហើយចំពោះការសន្ទនារបស់ពួកគេទាំងពីរនេះរួមទាំងសកម្មភាពទាំងຫຼາຍគឺជីងហុងបានឃើញទាំងអស់ហ្នឹងជីងហុងឈឺចិត្តខ្លាំងមែនតើនៅពេលដែលបានដឹងថាអាមាត្យាដែលជាមិត្តភ័ក្តិរបស់គេតែគេຕົកចិត្តខ្លាំងបំផុតដែរបែរជាបងប្រាស់គេអញ្ចឹងអ ញៀនក៏បានដោះទោះធ្វើជាអាមាត្យាដែរហើយថែមទាំងមានបាវអឺនៅចិត្តគេទៀតបើអញ្ចឹងអញ្ចឹងអីឲ្យជីងហុងគាត់គ្នាត្រមមិនបានបើធម្មតាជីងហុងគេក៏បានមកអគុយផឹកម្នាក់ឯងដែរណានៅពេលហ្នឹងអាមាត្យារបស់យើងហ្នឹងក៏បានបង្ហាញខ្លួនមកដើម្បីសួរថាជីងហុងឯងមិនក៏ផឹកនៅនឹងចឹងជីងហុងគាត់ក៏បានងើបឡើងហើយឲ្យអាមាត្យារបស់យើងហ្នឹងឯងដោះមាសចាញ់ជីងហុងគាត់ក៏បានធ្វើការសៀមអាឯមុខរបស់អាមាត្យាឲ្យអាមាត្យាគេក៏បានដកថយខ្លួនចេញចឹងណាថាជីងហុងវាមិនគួរធ្វើចឹងទេដល់សារតែជីងហុងឯងគឺជាអនាគតអ្នកម្នាងតែមានណាជីងហុងគាត់ក៏បានដោះស្រោមករបស់អាមាត្យាចាញ់គេក៏បានស គេនឹងស្វែងចាប់នៅក្នុងការតបតែងខ្លួនធ្វើជាអាមាតអញ្ចឹងឬមួយក៏ឡងយាននឹងជាអាមាតដែលប៉ុតប្រកາດបើអញ្ចឹងមែនណាវាគឺជាហេផាដែលឡងយាននឹងអាចចង់រៀបការជាមួយគេមែនឡងយានណាគ្នាឡើងគ្រានយបល់ហ្មងអត់ដឹងថាត្រូវបោះស្រែវែងម៉េចទេណែមួយជីងហុកគេកឹមចង់សាប់ហេផារបស់ឡងយានដែរពួកអីគេបានដឹងហ្នឹងថាឡងយាននឹងឯងបោកប្រាស់ចិត្តគេអញ្ចឹងឯងនិយាយឲ្យគេក៏បានដាល់ចេញទៅគេបន្ទាប់មកជីងហុកមកគេក៏បានរៀបចំមិវ គឺដោយសារតែកងទ័ពរបស់នគរព្នៀងវិនហ្នឹងឯងគឺបានចូលចិត្តមកដល់រាជធានីរបស់ពួកគេហើយពួកគេពិតជាឆ្ងល់ខ្លាំងមែនទែនក្នុងរយៈពេល2ថ្ងៃសោះកងទ័ពនគរព្នៀងវិនហ្នឹងគឺអាចទទួលដំណឹងបានលឿនយ៉ាងហ្នឹងថាបីដូចជាពួកគេហ្នឹងបានត្រៀមទុកជំនន់ហើយពេលដែលឡងយានមកដល់អញ្ចឹងឡងយានហ្នឹងក៏បានប្រាប់គ្នាគ្នាគេហ្នឹងឯងថាគេហ្នឹងអូអូចេញទៅចោលចាយជាមួយនឹងនគររបស់ព្នៀងវិនហើយគេក៏បានប្រដាក់មកគ្រប់គ្នាហ្នឹងឯងមើលថាជីងហុង តែបានជិមទឹកដល់មិនដឹងកូនគេថាគេនឹងមើលថាជីងហុងអើអញ្ចឹងណាប៉ុន្តែឡងយៀនហ្នឹងគេក៏បានប្រាប់អ្នកក្រុមគ្នាថាជីងហុងហ្នឹងគឺបានដឹងពីអត្តសញ្ញាណរបស់អាមាតយាយដែលក្រុមគ្នាគាត់ទៅលឺហើយគឺថាបងផ្នែកធំធំហ្មងមិនដឹងថាជីងហុងហ្នឹងអាចទៅមកទេយកមើលព្រះអង្គជាមួយនឹងព្រះមហាស័យវិញពួកគេក៏ពងទៅសប្បាយចិត្តហីដោយសារតែឡងយៀនហ្នឹងបានសន្យាថានឹងទៅចរចាជាមួយនឹងអង្គគងតបរបស់នគរពលៀងវិនអញ្ចឹង long yen a chok nung kru thnak dae hay ba ni <laughs> nge pi ching hong muay ha ke puok trong mun ba chaat ka dai pto dai tae ke men te kchei dai pneang vun nung hay ne chaat ka khruon aeng puok ai nako roba pneang vun nung hay ke men amnaik khlang ching ke jeung hay tae puok trong nyu nyung ay pneang vun nung ha dae te pneang hong la thvo ay puok ke ba ngkor chea chamluoh nung hay jeung nako pneang vun ro ba chaat ka chmuoy nung nako roba pneang ching hong dae mun chaat baich ay nako roba trong nung tae luok dai jeung hay ba me ching hong muay ne ke kampon te dae tam phlae nung ha ko khoe tha phieling roba ke nung ha ban yo a chot rop riep ka roba ke nung mao dae jeung hay ching hong ko ban oy phieling roba ke គេទៅដុតចោលតើពួកអីគេអត់ទៅការប្រើប្រាស់ទៀតទេប៉ែតជីងហុងបានដាល់បន្តវិញណាគេកំពុងតែអង្គុយគិតហ្នឹងឯងថាគេហ្មងជាមនុស្សនៅក្នុងពិភពហ្នឹងឯងអញ្ចឹងជីងហុងគេក៏បានសម្ដែងចេះថាគេនឹងផ្សំថ្នាំងណាដើម្បីព្យាបាលជំងឺឡងញៀនឲ្យបានមកនឹងគេចាក់ចែងពីពិភពមួយហ្នឹងដែលពេលហ្នឹងឯងប៉ៅអើក៏បានចូលមកថាឲ្យជីងហុងថាបើស្អីជីងហុងណាដឹកឡងញៀនចឹងហ្នឹងមិនក៏មិនទៅរូកូនជីងហុងគេក ជួយគេដែលបន្តមកគ្រួសារទាំងមូលរបស់ប៉ៅអើគឺត្រូវបានគេសន្លប់ចោលទាំងអស់អញ្ចឹងលងយានគេក៏បានជួយប៉ៅអើហើយក៏បានសន្យាថានឹងមើលថែប៉ៅអើឲ្យបានល្អហ្នឹងតែចំពោះលងយានហ្នឹងគេប្រើមុខមាត់ពីរអញ្ចឹងហ្នឹងគឺរសារតាគេបានត្រូវអាបានដាសាឈៀនហ្នឹងអញ្ចឹងលងយានណាគេត្រូវពង្រឹងអំណាចខ្លួនឯងដោយបង្កើតរដ្ឋសញ្ញាមួយទៀតដើម្បីជិះក្នុងមួយឯងឯងអញ្ចឹងណាហើយប៉ៅអើគេក៏បានប្រាប់ទៅថាការពិតទៅអ្នកដែលបង្ខំឲ្យលងយានណាមក ឡងយៀនរមួយក៏អមាតយាក៏ដែរក៏បងប្រុសរបស់គេហ្នឹងឆ្លឡាញ់តែជីងហុងដែរហើយអើគេក៏បានប្រាក់ឲ្យជីងហុងហ្នឹងក៏កើតតែបានច្បាស់ល្អទៅពួកឯងថ្ងៃស្អែកបងប្រុសរបស់គេនឹងចេញទៅចោចចារហើយគឺដើម្បីតែជីងហុងហ្នឹងអញ្ចឹងបន្តមកតែឡងយៀនជាមួយនឹងជីងហុងហ្នឹងពួកគេតាំងពី2ឆ្នាំហ្នឹងក៏បានកើតពីរឿងរ៉ាវដែលពួកគេបានឆ្លត់ឆ្លើជាមួយគ្នាអីចឹងនេះហើយជីងហុងហ្នឹងបន្តពីកើតហើយគេក៏បានរត់មកជួបជាមួយនឹងលីងអឺគឺរិស្សាតែគេច គេកែហ្នឹងណាដើម្បីរត់មកជួបជាមួយនៅឡុងយាននៅសំណាក់ហ្នឹងហើយផ្លូវហ្នឹងគេក៏បានឃើញវារូបវាដែរពួកគេបានឆ្លងដាល់ឡែងជាមួយគ្នានៅផ្លូវហ្នឹងឯងបន្តមកគេក៏បានមកដល់សំណាក់ហើយមកដល់ហ្នឹងគេក៏បានចូលឡុងសេះថាឡុងយាននៅណាអញ្ចឹងហ្នឹងហើយឡុងសានគេក៏បានថាសំដាច់បានចេញទៅក្រៅហើយដូច្នេះហុងគេដើងថាឡុងយានមកណាគឺមានតែមកស្ပ៊ីនស្នែរបស់គេហ្នឹងតែពេលមកដល់ស្ပ៊ីនហ្នឹងគេក៏បានឃើញឡុងយាននៅហ្នឹងដែរបន្តែជីង តែឡុងយៀននេះគាត់ក៏មានហើយផុសអីត្រូវប៉ះឫសជីងហុងដែរអញ្ចឹងគេក៏បានយកព្រមរៀបការជាមួយនឹងជីងហុងឥឡូវហ្នឹងហើយគេក៏បានយកឈុតនៅក្នុងដៃរបស់ជីងហុងហ្នឹងឯងយកមកពាក់ហ្មងបន្ទាប់មកអត់មានអីទៀតទេគឺពួកគេបានគ្រប់មុខដៃជុំគ្នាហើយក៏បានខ្លះទៅជាប្តីប្រពន្ធជាមួយគ្នាអញ្ចឹងហើយដែលកាន់មកឈរទៀតមកជីងហុងគេក៏កំពុងតែកេងលួឯឡុងយៀនហ្នឹងក៏បានធ្វើការលាជីងហុងហ្នឹងគឺគេបានថាបជីងហុងពូអីគេត្រូវចាញ់ ប្របអបអីមួយឲ្យគេចឹងទេប៉ុន្តែដល់ថាជាប្របអបអីគាត់នៅដឹងថាជីងហុងពេញចិត្តជាមួយនឹងការប្របអបនឹងខាងហ្នឹងដែរជីងហុងក៏បានសួរបងប្រុសរបស់គេថាបងប្រុសគេហ្នឹងកើតយ៉ាងម៉េចដែរពួកអីនគររបស់ព្រះរាជាវិញហ្នឹងក៏ពង្រណារចង់វាយបកនគរឈូអ៊ីចឹងឡងម្ចាស់ហោះក៏បានប្រាប់ជីងហុងថានៅពេលដែលគេបានសម្រាប់ការងាររបស់គេនៅលង្ហាគេនឹងត្រឡប់ទៅនគរឈូវិញហីហើយគេក៏បានសួរជីងហុងថាថ្ងៃស្អែកហ្នឹងជីងហុងនឹងត្រូវចូល꽌ព្រះរាជាមែនអញ្ចឹងគេក៏បានកាត់ដោះស្អែកឡោះហ្មងទៅតែជីងហុងក៏ពងតលុតចុះគងមុខរាជដំណាក់របស់ព្រះរាជាក៏មិនតែ ເຈົ້າກໍວ່າຕົງຈັ່ງទៅເມື່ອ tới ຕົງນີ້ມັນຈັ່ງຈູບຢູ່ជាមួយនឹងຈີ້ຫົງຕേຈົນນາຍປະນຽງເວີນີ້ເວີນີ້ຍ່າໄກກະປົງຕາຮ່ວມພັກຕາຍຢ່າສະຫວາຍລິດລຽຍແຕ່ເພິ່ນຫັ້ນລະລົກມະຈາຮໍກໍບານບັນຫາຍຄົນໃນຫມົກເກໃຫ້ເກກໍບານໄພຍັງອອດຕົນດັງໃຫ້ມີເລື່ອງອີ່ຫຍັງຄາລ້າງຕേແຕ່ມັນຕົກມາຈີ້ຫົງກໍບານຈູບជាមួយនឹងພະອະຕາອີ່ຫົງອີ່ຫົງຫັ້ນເກກໍບາປະຮັບຈີ້ຫົງວ່າປະນຽງເວີນັ້ນລະຄືບ យ៉ាងព្រះមេដាព្រះបិដារបស់គេគឺចង់តែសម្លាប់ជីងហុងចោលទេក៏បន្តែតែអាចទៅយល់មុខដល់លោកពូទី13របស់គេចឹងហ៎ហើយចាំបើសិនជាគ្មានលោកពូទី13របស់គេចឹងហ៎ជីងហុងច្បាស់ជាស្លាប់ហើយអញ្ចឹងគេចង់បានណេថាពូទី13អឺឡុងយានរបស់យើងនឹងឯងអាចនឹងស្លាប់នៅសមរភូមិអញ្ចឹងគេក៏បានបង្ខំឲ្យជីងហុងហ្នឹងឯងរៀបអបិសាចជាមួយគេហ្មងតើពួកអីហ៎លោកពូគេហ្នឹងអាចទៅឡប់មកវិញបានទេបើនាង តែគឺពនិងវិនរបស់យើងឥឡូវហ្នឹងឯងកំពុងតែរំតាមផ្លូវដូចជាមនុស្សឈួនចឹងចំណាយលំមចេះហោះក៏បានមើលគេពីចំណាយផងដែរហើយជាលំមចេះហោះបានប្រើប្រាស់ធនាំអីទៅលើពនិងវិននេះដែលព្រះបត្រាអ៊ីហងនេះវិញហ្នឹងកំពុងតែបញ្ចុះបញ្ចូលមេដាយរបស់គេឲ្យរីកបន្តានមកគលការចំណាយជីហងនេះវិញហ្នឹងគេកំពុងតែព្យាយាមផលិតធនាំសម្រាប់ជាបានជំងឺឡងយានតែពីមួយមុខទៅមួយមុខក៏មិនមែនងាយស្រួលទេគឺមានធនាំคล้ายៗហ្នឹងគេក៏បានផលិតបានចំណាយធនាំคลាស់តិចៗគេមិនអាចធ្វើបានអញ្ចឹងនៅពេលដែលគេធ្វើយូរយូរទៅគេក៏បានភ្លក់ធនាំคลាស់ក៏ធ្វើឲ្យគេហ្នឹងប្រតិកម្មជា ជីងហុងអង្កេកក៏បានបរតិកម្មតាមចឹងណាពួរសក់របស់គេក៏បានប្រែពណ៌ទៅជាពួរសហើយដូចឆ្នាំហ្នឹងការប្រែពណ៌សក់របស់គេក៏បានបាច់ធ្លីពេញរិទ្ធិនីតែម្ដងដែរតែម្ដងពីរនឹងមកព្រះមហេសីក៏បានមកជួបជាមួយនឹងជីងហុងដោយត្រង់ហ្នឹងបែបបកគោស្នេហសក់របស់ជីងហុងហ្នឹងឯងតែឲ្យជីងហុងគឺជាស្នេហសក់ដែលឡងយ ِين ណាបានលួចពីជីងហុងកាលមុននព្រះមហេសីក៏បាននិយាយថាទោះបីជាឡងយ ِين ហ្នឹងឯងនៅសក់នឹងហាមចុងក្រោយក៏ ជីងហុងនឹងស្ដាប់តាមបញ្ជារបស់ទ្រុងហើយបញ្ជានឹងមិនមានអីទេគឺទ្រុងចង់ឲ្យជីងហុងនឹងរៀបអប្សារជាមួយនឹងព្រះបត្រាអ៊ីហឹងហ្នឹងឯងតាមមុចូលទៀតមកជីងហុងគេក៏បានប្រាប់ឲ្យអ៊ូសួងហ្នឹងទៅសើបការពីឡុងយៀនថាឡុងយៀនហ្នឹងមិនមាម៉ែឲ្យអីអញ្ចឹងណាតែអ៊ូសួងក៏បាននិយាយថានគរឈូហ្នឹងឯងគឺបានវាលឈ្នះនគររបស់បរាងវឹងហ្នឹងឯងហើយដើរមានការជួញជ្រុំច្រែញពីសំដាច់ឡុងយៀនអញ្ចឹងហើយរាជទិយ ហូរអាយឡុងញៀនគេចង់តែត្រឡប់មកផ្ទះវិញទៅស្រប័យនឹងតកោបផ្សេងការបន្ទោមក៏សាច់រឿងរបស់យើងក៏បានកើតមកមួយខែក្រោយមកដែលវាគឺជាថ្ងៃដែលជីងហុងទៅរៀបអបិស័យជាមួយនឹងព្រះបត្រាអ៊ីហុងពេលហ្នឹងព្រះបត្រាអ៊ីហុងក៏បានមករង់ចាំពីងជីងហុងគឺដឹងថាជីងហុងរបស់យើងហ្នឹងអត់ទាន់មកសិកពេកឈុតមកកលការទេហើយមហាវិทยาลัยជីងហុងគេក៏ទាន់រៀបចំខ្លួនចឹងគឺដឹងថាតែព្រះមហាស័យធ្លាប់សន្យាជាមួយគេហើយថាឲ្យគេហ្នឹងបានឃើញមកឡុងញៀនសិនបានគេរៀបអបិស័យជាមួយនឹងព្រះបត្រាអ៊ីហុងដែលព្រះបត្រាអ៊ីហុងស្ដាប់ហើយគេពិតជាខឹងចិតខ្លាំងមែនទែនបន្តាយគេមិនហ៊ានបញ្ចេញដាក់ជីងហុងទេណា គេកបាសូនោមជីងហុងថាជីងហុងនឹងគឺអត់មានចិត្តដល់ចង់រៀបការជាមួយគេទេអីហើយចុះបើសិនជាគេអនុញ្ញាតឲ្យជីងហុងទៅជួបជាមួយលងយានណាមិនជីងហុងទៅរត់តាមលងយានបាត់ហើយឲ្យគេគិតຫມាច់អីចឹងហ្នឹងជីងហុងគាត់កបាសឆ្លើយតតទៅថាគេពិតជាអត់ចង់រៀបការជាមួយនឹងព្រះបត្រាអ៊ីហុងមិនមែនគឺព្រះបត្រានឹងជាអ្នកមកខំគេតាហើយជីងហុងគាត់បានកម្រៀមព្រះបត្រាឲ្យព្រះបត្រានឹងទៅបញ្ចុះបញ្ចុះព្រះមហាស័យឲ្យគេនឹងបានជួបជាមួយនៅ น้องเตียทាชิงហងប្រកាសជារៀបការជាមួយនឹងព្រះបត្រអ៊ីហងភ្លាមភ្លាមអីបន្តពីបានឃើញលងញៀនហើយជីងហងគេថាគេនឹងរៀបការបើមិនជិគេឃើញលងញៀនណានៅមានជីវិតអីចឹងគេអញ្ចឹងតើព្រះមហាស័យក៏អនុញ្ញាតឲ្យគេលងទៅជួបជាមួយនឹងលងញៀនតែម្ដងក្នុងគុកនឹងព្រះមហាស័យបានចាប់ចងអើប៉ៅអើជាមួយនឹងអ៊ូស៊ងតែអ៊ូស៊ងគេបានទៅតាមខ្លួនធ្វើជាអាមាតយាតែបន្តមកទីរ៉ាជីងហងគេក៏បានឃើញលងញៀនហើយឲ្យលងញៀនទៅ លងយាឡងយាបានបានដង្វាហាមនឹងជីវិតអ៊ីចឹងអាចទៅជីញហុងគេក៏បានយកប្រោមរៀបការជាមួយនឹងព្រះបត្រៃអ៊ីហុងបន្ទាប់មកមកដល់កម្មវិធីរៀបអបិស័យរបស់គេមកទៅដែលជីញហុងគេក៏បានធ្វើការគោរពមេឃដែរជាមួយនឹងព្រះបត្រៃអ៊ីហុងហើយប៉ុន្តែមិនទាន់បានចប់ទេគឺជីញហុងគេក៏ពងតើកើតហេលងយាណេះបានបាត់ខ្លួនមួយខែហើយបើមិនជាលងយាណេះបានធ្លាក់នៅក្នុងគណ្ដាប់ដៃរបស់ព្រះមហេសីច្បាស់ហើយអព្រះមហេសីនឹងធ្វើត្រនកម្មលងយាណប៉ុន្តែបងរស់ម្នាក់ម្នឹងដែលគេបានឃើញនោះគឺមុខមាត់ស្អាតបាតគឺអត់មានអ្វីហាត្រូវត្រនកម្មអីទេហើយទោះបីបងរស់ម្នាក់ម្នឹងសន្លប់ក៏ដោយក៏មុខមាត់របស់គេមើលទៅអត់មាន អាញារបៀបថាតូនខ ساوي អីចឹងណាអញ្ចឹងជីងហុងក៏បានកឹតហើរម្នាក់នឹងខ្លាំងខ្លាយហីបន្ទោពីកឹតហើរជីងហុងគេក៏បានបោចក្រណាត់កំហោមរបស់គេនឹងចោលហើយគេបាននិយាយថាគេអត់រៀនអបិស័យជាមួយនឹងព្រះបត្រាអ៊ីហុងហីហើយជីងហុងគេក៏បាននិយាយគំរាមទៅការព្រះមហាស័យថាបើមិនជាព្រះបៃតានិងម្ចាស់បងរបស់គេហ្នឹងមិនដឹងរឹងរាយនៅទីនេះហ្នឹងច្បាស់ថាព្រះបៃតានិងម្ចាស់បងរបស់គេនឹងលើកតបមកដើម្បីកម្ចាត់នគរសាងចោលអញ្ចឹងដែរព្រ ឯងនគរសាងរបស់ទรงច្បាស់ថាมันអាចឆ្លោះជើងរហូតដល់ឆ្នាំក្រោយឯងបន្តទៅនិយាយហើជីញហុងគេក៏បានចង់ចាក់ចាញ់ប៉ុន្តែពេលហ្នឹងស្រាប់តែឡងយានរបស់គេក៏បានបង្ហាញខ្លួនមកអញ្ចឹងពួកគេតាំងពីនេះក៏បានធ្វើការអបគ្នានិយាយទៅអ្នកគ្នាខ្លាំងមែនទេបាយគ្នាយូខែដែរបន្តមកឡងយានណាគេក៏បាននិយាយថាគេអត់ចង់សម្លាប់អ្នកណាហើយក៏ចង់ពាក់ព័ន្ធជាមួយនឹងរឿងរបស់អ្នកណាដែរឡងយានណាគេចង់รู้នៅជីវិតរីករាយជាមួយនឹងជីញហុងប៉ុណ្ណោះអញ្ចឹងគេក៏បាននិយាយថាគេនឹង នឹងហ្នឹងបោកកំហកទេបែនឹងឡុងយានគេក៏បានធ្វើការមកស្បែកមុខពិតរបស់ព្រះមហាស័យហ្មងទៅតែព្រះមហាស័យហ្នឹងគឺបានដាក់ឋានអម្ពុលគេអាឋានមនាសាឈាមហ្នឹងហ៎ហើយព្រះមហាស័យហ្នឹងក៏មានកំណត់ចង់បាសបាវទៀតគឺត្រង់ហ្នឹងឯងបានយុញយងឲ្យនគរទាំងអស់ហ្នឹងបានជួយគ្នាអីចឹងព្រះមហាស័យក៏បានចែកចាយថាវាម្ល៉េះជាការពិតទេហើយបែនឹងក៏មានអាមាម៉ាអ្នកបានជួយការជើព្រះមហាស័យដែរក៏ប៉ុន្តែតាមពិតទៅហ្នឹងជាផ្នែកការរបស់ព្រ បងប្អូនអើយចា៎ពេលហ្នឹងព្រះអង្គបើកដៃឲ្យសម្ដេចឡុងយៀនដល់ខ្សែរឿងឡើងចឹងណាឲ្យតែបិទតែដោះខ្សែបានឡុងយៀនចង់បានអីក៏ត្រង់ប្រទៀនឲ្យដែរសម្បុយតែរិទ្ធបលាំងរបស់ត្រង់អ៊ីចឹងតែឡុងយៀនហ្នឹងគេមិនមែនជាមនុស្សលោបលន់តែចង់បានរិទ្ធបលាំងទេគឺគេគ្រាន់តែចង់រស់នៅជាមួយនឹងជីហុងឲ្យបានសប្បាយរីករាយអ៊ីចឹងបន្ទាប់ពីព្រះអង្គបានប្រាប់ការពិតហើយព្រះអង្គក៏បានបញ្ជាឲ្យសេនាហ្នឹងចាប់ខ្លួនព្រះមហេសីរួមទាំងកាម៉ាត់មុនហ្នឹងចំណាយឡុងយៀនរបស់យើងវិញជំងឺរបស់គេក៏ស្រាប់តែធ្វើទុកភ្លៀមៗចឹងណាដែលជាឱកាសព្រះបត្រាអ៊ីចឹងក៏បានដកកំបិត thing hong mo ning sla ma kay ko ban oi long yen na lep thnam bansa bandasa chiem ning dai kay ban palot vie ban samraj hay sampu nea leka dai robos kay ko ban oi sanya tha mission robos kay ning a kues ban complete dai eang jung thing hong a trau talop tae piphop dam robos kay veing tamna chevit robos thing hong na nako sa na kues os tae panang hay kay ko ban talop mao piphop dam robos kay veing ne knong thnak rian na tae pe talop mao voy ning hay ye koei tha kru mne a ko pong tae kot samnu ne leka da khien hay kru mne ning a kues che long yen robos yeung ning eang jung sai heu ne kru pae saat chlong phop robos yeung hay kues job tae panang hay ne sam chu khue ជាជាមួយ admin ម្ដងទៀតនៅក្នុងសាច់រឿងថ្មីទាំងអស់គ្នាណាអរគុណច្រើនជម្រាបលាបាយបាយ